ថ្ងៃមួយប្តីប្រពន្ធពីរនាក់នៅក្មេងក្មេងទំការហើយហើយត្រូវឆ្លងផ្លូវទៅលេងខាងឪពុកម្តាយអីចឹងអាម៉ាតធំហ្នឹងមានអាម៉ាតគ្រាវដូចអាម៉ាតចិនទេមហាម៉ាតគេនោះមិនគ្រាវដូចអាម៉ាតចិនទេអញ្ចឹងឃើញប្រពន្ធគេវាស្អាតក៏ឆ្លាញ់ប្រពន្ធគេហ្នឹងហើយក៏ធ្វើម៉េចហ្នឹងធ្វើម៉េចបានប្រពន្ធគេហ្នឹងដូចចឹងទៅក៏ប្រើល្បិចហ្នឹងឥឡូវថ្ងៃរសៀលហើយអ្នកទាំងអស់គ្នាសម្រាប់នៅផ្ទះខ្ញុំទៅមិនមានកន្លែងមានអីស្នាក់ស្រួលទេធ្វើអាហ្នឹងធ្វើអារបៀបសប្បុរសមិនសប្បុរសខ្លាំងខ្លាយឯនោះជាទៅទឿនលោកម្ចាស់ឲ្យថ្ងៃនៅខ្ពស់ដែរជូនខ្ញុំទៅទៅថាទេណែឯងទៅខ្លាចអីដីផ្ទះយើងចាត់ទុកដូចផ្ទះណែឯងចឹងទៅដល់តែពេលចឹងពួកហ្នឹងផានពជាពេលទុកឲ្យរលល្បិចដើម្បីបានប្រពន្ធគេហ្នឹងដល់តែយប់ហ្នឹងដេកមើលប្រច័នបដើសម័យឃើញតែមុខប្រពន្ធគេហ្នឹងមិនអើចឹងក៏រកឃើញល្បិចឲ្យគេយកកៅមនីដែលមានតម្លៃរាប់សែនហ្នឹងយកទៅលាក់ក្នុងរទេះរបស់បរិសហ្នឹងដល់ពេលស្អែកឡើងជូនដំណើរទៅជូនដំណើរទៅទៅខ្លួននេះធ្វើបាត់ដែរអាណាយកកៅមនីឯងអញ្ចឹងទៅឆែកអ្នកដំណើរទាំងអស់ឆែកឆែកទៅនៅលើរទេះបរិសហ្នឹងឯងក៏ចាប់យកមកសម្លាប់សម្លាប់ហើយនាងប្រពន្ធនោះក៏យំទួញសោកហើយមិនមែនថាខ្លួនឯងអ្នកសម្លាប់ទេណាច្បាប់ទេអានោះហើយក៏លួងនាងនាងកំប្រួយអីនៅជាមួយយើងទៅយើងមិនអោយភ័យអីទេក៏យកប្រពន្ធគេហ្នឹងទៅចោតមូលបង្កាច់គេចឹងបាបកម្មហ្នឹងក៏ត្រូវរងទុកបែបហ្នឹងវាច្រើនជាតិមកហើយហើយបានព្រះអង្គថាអាហ្នឹងជាតិទីប្រមាណហើយទេណាភ្លេចអាត្មាភ្លេចទៅសំទៅចាអង្គសំដែងបុគ្គលធ្វើបាបនៅរាប់ណាបាបមិនតន់ឲ្យផលចេះតែគិតថាវាឆ្ងាញ់វាផ្អែមអញ្ចឹងទៅណាដល់បាបឲ្យផលហើយមិនដឹងថាអឺវាពិបាកមែនវាអញ្ចឹងឯងហ្នឹងហើយព្រះអង្គសំដែងហ្នឹងមិនមែនសំដែងកាន់ជើងអ្នកវ័យទេសំដែងពន្យល់រហូតដល់ឲ្យអ្នកវ័យគេហ្នឹងកើតស្លុតចិត្តណាអីកំហឹងណាកំហឹងជារឿងខ្វាក់ភ្នែកមួយដែលធ្វើឲ្យយើងឈានទៅសម្លាប់អ្នកអត់មានទោសកើតសង្វេគកើតខ្លាចគ្រប់គ្នាឲ្យទៅជារឿងល្អអញ្ចឹងរឿងអាក្រក់ប៉ុណ្ណាក៏ដោយពុទ្ធលើកមកអត់ដែលធ្វើឲ្យរឿងហ្នឹងទៅជាអាក្រក់ទៀតទេហ្នឹងហើយបើវាកើតទៅហើយបើមុនវ័យទៅថាបើវ័យហើយទៅហើយនឹងធ្វើម៉េចមានត្រូវអប់រំមានត្រូវពយល់ឲ្យឈប់ចងគំនុំឲ្យឈប់មានអាឃាតព្យាបាទនឹងតទៅទៀតបើមិនសំដែងឲ្យមនុស្សភ្ញាក់រលឹកទេវានៅតែអាឃាតគ្នានឹងតទៅទៀតអត់ឈប់ហើយយើងដូចស្រុកយើងអញ្ចឹងយើងវាយសម្លាប់ចោលមានចេះអស់ហើយចោលនៅមានបើយើងច្បាប់យើងមិនល្អហើយជីវភាពរស់នៅវានៅតែពិបាកឆ្នាំញៀនឆ្នាំអីច្រើនអញ្ចឹងហើយយើងទៅធ្វើមិនអស់ចោលវ័យ100នាក់ទៀតវាមិនអស់ហើយមិនអស់ទេពូចោវាចេញវិចិត្រ
វាទល់តែមានការអប់រំវាទល់តែមានមនុស្ស stand ដោយខ្លួនឯងបានមនុស្សមានការចេះដឹងច្រើនទៅមានចាំបាច់ធ្វើចោលឯងយោតោសៈយោទៅកំចាត់ចោលមិនអស់មិនអស់ទេវាទល់តែយោច្បាប់វាទល់តែយោស្អីនោះនោះហើយវាអស់ឯចៅក៏សាហាវតាមតែយើងសាហាវតែយើងស្គាល់ថាសាហាវចៅក៏កាន់តែសាហាវដែរឃើញទេសម្លាប់មលោបសម្លាប់មលោបសម្លាប់ឃើញតែមលោបសម្លាប់មលោបសម្លាប់មលោបសម្លាប់ដោយសារអីដោយសារធ្វើខុសតិចតួចតែគេចាប់បានគេមិនអោយរួចខ្លួនគេវាយងាប់អញ្ចឹងវាយគេងាប់មុនឃើញទេឃើញវាសាហាវដូចគ្នាយូរទៅសាហាវដូចគ្នាព្រោះទុករស់ខ្លាចគេប្តឹងអញ្ចឹងងាប់បដ ாய் ទៅអញ្ចឹងវាសាហាវអញ្ចឹងវាសាហាវដូចគ្នាអញ្ចឹងមិនកំចាត់សេចក្តីអាក្រក់វាមិនមែនយកសេចក្តីអាក្រក់យកទៅកំចាត់កើតទេដូចខ្ញុំកណ្ដាលអាត្មាធ្លាប់និយាយអញ្ចឹងថាដើម្បីលៀងជំរះរបស់ដែលបលៈមន្ទិលហ្នឹងវាទល់តែយើងយករបស់ស្អាតយកទៅលៀងរបស់ស្អាតឧទាហរណ៍ណាស្អាតយកទៅលៀងនឹងមិនខ្មិចអញ្ចឹងទុកឲ្យមនុស្សខូចនឹងនៅធ្វើខូចអញ្ចឹងទៀតថាអត់ទេគេធ្វើជាច្បាប់ទៅមានចាំបាច់ពីណាទៅចងគំនុំឲ្យច្បាប់អ្នកចាត់ការថាឧទាហរណ៍ដូចវិន័យអញ្ចឹងមានប្រពុតអ្នកបរិបូរដោយមេត្តាដោយប្រុងវិហារឲ្យសួរថាព្រះអង្គមានវិន័យអត់ថាមានជាមនុស្សធ្វើអាក្រក់ត្រូវធ្វើម៉េចឯងដាក់តាមវិន័យទៅមានចាំបាច់ទៅខឹងបានដាក់ការថាអត់ទេអត់ខឹងក៏ត្រូវតែដាក់ទោះអាបត្តិនឹងមិនត្រូវដាក់អញ្ចឹងឯងអត់មានយោគយល់ឯងអត់ទេដែលហៅអាបត្តិទុកគាត់អាបត្តិទុកភាសិតអាបត្តិបាត់បាចិត្តយៈផលចៃត្រូវហើយមនុស្សមិនចាំបាច់ទល់ទៅមានចិត្តព្យាបាទបណ្ដាក់ទោសឯងអត់ទេដាក់តាមច្បាប់តាឲ្យច្បាប់អ្នកក្រៀកមនុស្សហ្នឹងតាឃើញទេដូចអញ្ចឹងវារួចឯងរួចពីមនុស្សអស់ហ่ะអញ្ចឹងបាននៅស្រុកដែលគេយកច្បាប់ជាធំហ្នឹងសំបីមនុស្សអាក្រក់ហ្នឹងមិនទៅចងគំនុំជាមួយមេតឡាការមិនទៅចងគំនុំជាមួយប៉ូលីសណាទេគេអនុវត្តតាមច្បាប់តានៅខឹងនោះខឹងច្បាប់ទៅច្បាប់ដាក់អញ្ចឹងទៅតវ៉ាមួយណាគេដូចវិន័យអញ្ចឹងព្រះអង្គដាក់ច្បាប់វិន័យដាក់ទណ្ឌកម្មដាក់ស្អីស្អីដាក់សពគ្រប់អស់អត់មានទៅខឹងឧបជាអត់មានទៅខឹងគ្រូអីមិនក៏ដាក់ទណ្ឌកម្មអញ្ចឹងហីមិនក៏ដាក់អភិនកម្មអញ្ចឹងតែអត់ទេអានឹងវិន័យត្រូវធ្វើអញ្ចឹងតែយើងមានទោសត្រូវធ្វើតាមក្រឹតវិន័យអញ្ចឹងហ្នឹងហើយយើងមានទោសខឹងខឹងមនុស្សល្អអស់លីងខឹងទោះតែខឹងមកមនុស្សល្អមែនទេអញ្ចឹងពុទ្ធនៅព្រះអង្គនៅដឹកនាំពិខុឲ្យទៅជាត្រង់កតុយភ្លឹងមានទោសដាក់ទោសសិតតែខឹងបណ្ដាកថាអត់ទេអត់ខឹងក៏ត្រូវតែដាក់ដែរការគោរពវិន័យហើយមែនទែនទៅអាការដាក់ទណ្ឌកម្មហ្នឹងព្រះអង្គថាទោសធូរចិត្តខ្លួនឯងនឹងឲ្យហួសពីអាខឹងនឹងទៀតបានដាក់អត់ត្រូវទៅហ៎បើថាខ្លួនឯងកំពុងតែខឹងឆេវឆាវទៅខឹងលោកនឹងធ្វើខុសអញទៅធ្វើវាឲ្យណានឯងអានឹងត្រូវទៅបដហើយទោសខ្លួនឯងគឺខ្លួនឯងអត់តន់មានអាការអប់រំចិត្តខ្លួនឯងឲ្យចង់ឲ្យគេវិនិច្ឆ័យអាខៀបព្យាបាទនៅក្នុងចិត្តអញ្ចឹងនៅពេលដែលដាក់ទោសអាឧទាហរណ៍មួយទៀតចុះភិក្ខុដែលចោតអាបត្តិភិក្ខុមួយអង្គទៀតខ្លួនឯងត្រូវបរិសុទ្ធណាបានចោតគេបានណាអបករណានៅក្នុងវត្តមួយគ្នាបនឲ្យតែមើលតាលោកឯងខុសអីអញចោតលោកឯងឲ្យខ្មាស់គេឲ្យលោកឯងឈប់បាននៅតែនឹងខុសមែនមិនមែនអត់ខុសខុសមែនប៉ុន្តែលោកនឹងចោតដោយចិត្តអាក្រក់ទេមិនមែនជាលក្ខណៈចោតក្នុងន័យបងប្អូនដើម្បីកែខ្លួនដើម្បីឲ្យលោកនឹងកែប្រែក្នុងលក្ខណៈចឹងត្រូវទោសទៀត
អានឹងវាគ្រាន់ជាការអនុវត្តវិន័យឲ្យមនុស្សកែខ្លួនតែមិនមែនទៅឲ្យយើងចងគំនុំទេអត់ទេណាឥឡូវនិយាយពិបាកទឹកចិត្តបាក់រឿងអីអញ្ចឹងបាក់នឹងវាតាមកម្រិតទេអ្នកខ្លះរឿងល្មមតែយើងចងទុកខ្លាំងវាទៅជារឿងធំខ្លះរឿងធំបើមកគិតថាវាមិនមានរឿងគឺអត់ទេគឺរឿងនៅក្នុងចិត្តបើសិនជាមានរឿងច្បាស់ប្រកបឲ្យថ្មដឹងមកអាចពិភាក្សាគ្នាបានប៉ុន្តែយើងបាក់ទឹកចិត្តនឹងដោយសារអីដោយសារជាងការយើងសង្ឃឹមទៅលើអារបស់មួយនឹងខ្លាំងពេកដល់សង្ឃឹមទៅវាអត់ដូចចិត្តអត់ដូចចិត្តទៅវាខូចទៅគេមិនក្បត់យើងទេវាស្លាប់ទៅវាបែកទៅវាបាត់ទៅវាបាក់ទៅវាខូចយើងក៏ខូចចិត្តព្រោះជាប់ខ្លាំងជាប់ខ្លាំងប៉ុណ្ណាបាក់ខ្លាំងប៉ុណ្ណឹងអាចិត្តហ្នឹងណាជាប់ខ្លាំងប៉ុណ្ណាវាខូចចិត្តហ្នឹងខ្លាំងប៉ុណ្ណឹងឧទាហរណ៍ដូចមនុស្សឆ្លងគ្នាអញ្ចឹងអ្នកដែលជាប់ខ្លាំងនេះកើតຕົកខ្លាំងទៀតយើងទាញកស៊ូទាញវែងទៅវែងទៅវែងទៅខ្លាំងទៅដល់មួយទៀតគេអស់កម្លាំងទាញជាមួយគេប្រឡែងឆ្វាច់ដល់ប្រឡែងឆ្វាច់ណាមកជាប់អាអ្នកកំពុងកាន់មុំនេះឆ្វាច់មកមកឈឺអាអ្នកអត់ប្រឡែងនេះអាអ្នកគេប្រឡែងមានឈឺអីឈឺតែអ្នកអត់ប្រឡែងតែចឹងបាក់ទឹកចិត្តនឹងរឿងអីនៅក្នុងលោកនេះវាអត់មានរឿងអីដែលថាយើងទៅមុខទីអត់កើតទេពីព្រោះយើងពីមុនមកអត់ដឹងមានអីកើតមកវាមិនអត់តាន់មានរឿងទាំងអស់គ្នានឹងអាទ្រព្យសម្បត្តិក៏ដោយអាកិត្តិយសក៏ដោយមនុស្សក៏ដោយដែលយើងមកជួបវាក្រោយក្រោយនេះទៅខ្លះទៅមកស្គាល់គ្នាមួយឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំទាំងទៅបែកគ្នាទៅទៅប្រកាច់ប្រកិនថានឹងវាអញ្ចឹងសភាវៈចិត្តប៉ុនយើងនឹកឃើញចុះអាកើតយើងអត់តាន់មានមានស្អីអញ្ចឹងបានគ្រប់យ៉ាងដល់ពេលយើងឆ្លងផុតទៅយើងអាចអរគុណគ្រប់ស្ថានភាពអរគុណសាមញ្ញធម្មតាអរគុណជាលក្ខណៈលក្ខណៈពាក្យ Thanksgiving អញ្ចឹងបាននៅសហរដ្ឋអាមេរិកហ្នឹងគេមាន holiday មួយហៅថា Thanksgiving Thanksgiving ហ្នឹងមានប្រវត្តិតាំងពីឆ្នាំដូចជា620ដល់630កណ្ដឹងនិយាយពីជនជាតិអង់គ្លេសដើមដែលបែកទៅហើយទៅនៅដីថ្មីនៅអាមេរិកហ្នឹងដែលលំបាកលំបិនមែនទែនហើយក៏ជាអ្នកប្រកាន់រឿងសាសនាហ្នឹងខ្លាំងដែរកាលនោះអញ្ចឹងទៅលំបាកក្នុងការស្វែងរកអាហារទំរំទៅដល់រដូវច្រូតកាត់ម្ដងនឹងត្រូវអត់ឃ្លានអាហារមិនគ្រប់គ្រាន់ដល់ពេលបានរដូវច្រូតកាត់មកដល់មកបានផលបានអីទៅក៏គេធ្វើបុណ្យធ្វើអីគេហៅថាបុណ្យថ្លែងអំណរគុណប៉ុន្តែ original មកគឺ God thanks God អញ្ចឹងទៅអរគុណព្រះជាម្ចាស់ដែលឲ្យប្រទានអីអីអញ្ចឹងហើយអា Thanksgiving ហ្នឹងគេធ្វើដល់ថ្ងៃហ្នឹងចុងឆ្នាំអរគុណចំពោះស្អីអញ្ចឹងពាក្យ thank you ហ្នឹងគេប្រើក្នុងន័យទូទៅប៉ុន្តែឥឡូវវាខ្លាយអស់ពេលនៅតែជា holiday អញ្ចឹងបើនៅខ្លះក៏គេនឹកឃើញរឿងដើមដែលវាអត់យើងឥឡូវអាហារអីមានប្រប៉ាក់អីនៅស្រុកនេះអីគណៈ
សង្ឃថាចុចកំងទៅយកដល់ផ្ទះអរគុណសម្ញធម្មតាគឺយើងទល់តែយើងបានស្អីល្អគេឲ្យអីបើយើងចេះឲ្យគុណគេធ្វើល្អអីដល់យើងចេះអរគុណប៉ុន្តែយើងអាចប្រើពាក្យថា thanks អរគុណនឹងចំពោះរឿងអាក្រក់ទាំងឡាយដែលមកដល់ជីវិតរបស់យើងបើសិនជាវាមិនបានជួបប្រទះនៅរឿងអាក្រក់បែបនោះទេយើងអត់អាចប្រែក្លាយខ្លួនយើងឲ្យទៅជាល្អបានឧទាហរណ៍ថាដល់ថ្នាក់បែកបាក់គ្នាក៏ដោយចុះពីមុនយើងឃើញថាមានតែមនុស្សម្នាក់ហ្នឹងទេដែលក្នុងពិភពលោកនេះយើងមិនដឹងទៅរយណាទៀតណាពេលដែលយើងស្រឡាញ់គ្នាអីខ្លាំងចឹងយើងគិតថាអស់ពីម្នាក់ហ្នឹងទៅចប់បន្តក្រោយទៅដល់បែកគ្នាទៅក្រោយទៅយកទៅជួបអ្នកថ្មីមួយទៀតទៅអាចរស់នៅបានសុខក៏យើងអាចអរគុណថាបើមិនបានបែកពីអ្នកមុនហ្នឹងក៏មិនបានមកជួបមនុស្សល្អអីទៀតចឹងណាហ្នឹងហើយចឹងពាក្យថា thanks ហ្នឹងយើងអាចអរគុណចំពោះមនុស្សក៏បានអរគុណចំពោះអ្វីដែលយើងជួបប្រទះហើយហ្នឹងដែលធ្វើឲ្យខ្លួនយើងនឹងពេញចិត្តទទួលអ្វីដែលថ្មីសម្រាប់ជីវិតរបស់យើងហ្នឹងហើយដូចពាក្យមើងងាយការធ្វើបាបរបស់អ្នកដទៃខ្លះនៅពេលដែលយើងជោគជ័យនៅពេលដែលយើងរួចផុតពីអាភាពលំបាកលំមិនបែបហ្នឹងយើងនឹកទៅដល់រឿងហ្នឹងវិញយើងសង្កេតថាអរគុណដែលគាត់បានបង្កើតព្រឹត្តិការណ៍អញ្ចឹងឲ្យយើងបើសិនបើគាត់មិនមើងងាយយើងបើសិនបើគាត់មិនធ្វើបាបយើងមិនដឹងថារត់ច្រកណាដើម្បីធ្វើឲ្យជីវិតនេះរឹងមាំបានទេណា Don't pray for easy life កុំបួងសួងដើម្បីឲ្យបានជីវិតនឹងស្រួលកុំបួងសួងដើម្បីឲ្យបានសុភមង្គលកុំអញ្ចឹងអីគឺធ្វើយ៉ាងណាឲ្យយើង strengthen ourselves មានន័យថាពង្រឹងខ្លួនយើងសមត្ថភាពទាំងផ្លូវកាយទាំងផ្លូវចិត្តខ្លួនយើងដើម្បីឆ្លងកាត់នៅអ្វីដែលថាលំបាកហ្នឹងរួចយើងមកពង្រឹងខ្លួនយើងឲ្យខ្លាំងវិញការដែលយើងទៅសុំរោសេចក្តីសុខតែម្ដងនេះយើងអត់ពង្រឹងខ្លួនយើងទេការបន់ស្រន់ការអង្វរកស្អីស្អីទាំងអស់គ្រាន់តែជាការបញ្ជាក់នូវភាពទន់ខ្សោយរបស់មនុស្សតែប៉ុណ្ណោះទេហ្នឹងហើយអញ្ចឹងអ្វីវានៅដដែលចុះតែយើងធ្វើឲ្យខ្លួនយើងមាន skill ធ្វើឲ្យខ្លួនយើងនឹងខ្លាំងធ្វើឲ្យយើងនឹងមានបទពិសោធន៍កាន់តែច្រើនយើងនឹងឆ្លងអានឹងរួចឧទាហរណ៍យើងត្រូវឆ្លងស្ទឹងអញ្ចឹងណាយើងមិនបាច់បន់ឲ្យស្ទឹងនឹងคลายជាដីគោកទេមិនចាំបាច់បន់ឲ្យត្រូវមកខាងទៀតវាមកទល់គ្នាដើម្បីឲ្យយើងឆ្លងទេស្ទឹងនៅតែដដែលវាត្រូវមានកពើវាត្រូវមានឆ្លាមវាត្រូវមានថានៅតែដដែលចុះតែរឿងដែលយើងត្រូវឆ្លងអត់មានអង្គុយបន់ថ្ងៃណាណោឲ្យឈប់អស់កពើឲ្យវាអស់កពើទៅខ្ញុំឆ្លងទៅថ្ងៃណាឲ្យអស់ត្រីទៅថ្ងៃណាឲ្យអស់ទឹកទៅអីតែអញ្ចឹងថ្ងៃណាយើងបានឆ្លងរឿងសំខាន់ស្ទឹងនៅតែជាស្ទឹងបើដំណើរយើងត្រូវឆ្លងយើងត្រូវធ្វើអ្វីម្យ៉ាងធ្វើស្ពានធ្វើអីធ្វើ anyway រឿងអ្វីម្យ៉ាងដើម្បីឲ្យឆ្លងបានមានន័យថានៅពេលដែលយើងឆ្លងបានដោយមិនចាំបាច់បន់មិនចាំបាច់អីមានន័យថាយើងខ្លាំងឡើងមិនខុសពីលេងកីឡាទេជីវិតនេះដើម្បីឈ្នះគូដ៏ខ្លាំងបានមិនមែនទុកបន់ឲ្យគេខ្សោយទេមិនបន់កុំឲ្យគេវាយខ្ញុំទេគឺច្បាស់ណាស់គេត្រូវវាយយើងហើយប៉ុន្តែសំខាន់តើកាលណាយើងខ្លាំងយើងរហ័សយើងរងបានយើងវាយបានណាយើងនឹងអាចឈ្នះអ្នកខ្លាំងបានជីវិតយើងដូចគ្នាឧបសគ្គមកចុះក្នុងជីវិតយើងឲ្យវាមកចុះប៉ុន្តែសំខាន់ពេលមកយើងទុកវាបានអត់យើងឆ្លងវាបានឬអត់
នេះឯងជាវិធីសាស្ត្រដែលព្រះពុទ្ធបង្រៀនយើងណាឲ្យទៅជាមនុស្សខ្លាំងអញ្ចឹងដូចខ្ញុំកណាអាត្មាធ្លាប់លើករឿងញឹកញាប់ដែរថាអាក្រក់អាក្រក់ប៉ុន្តែរឿងនោះល្អទេវានៅមានល្អដែរតែយើងយល់ថាកន្លែងល្អវាមិនឃើញណារឿងដែលបរិះម្នាក់ក៏រស់ស៊ីរត់អទេសេះសម័យរដ្ឋកម្ពុជានៅស្រុកខ្មែរយើងហ្នឹងហើយក្រោយមកក៏បាត់សេះបាត់សេះញីហ្នឹងវាចូលទៅព្រៃបាត់ទៅក៏ពិបាកចិត្តក៏អូបានអីរស់ស៊ីទៀតអញបានប្រហែលមួយអាទិត្យសេះនឹងវាមកវិញដោយសេះឈ្មោលព្រោះបានប្តីមួយមកពីព្រៃបានសេះសស្អាតមកវើក៏សប្បាយចិត្តហ្នឹងសេះអញនេះចេះហ្នឹងអញបានសេះមួយទៀតដោយមិនបាយអស់អីមករៀលឃើញទេរឿងនេះគិតថាអាក្រក់សោះវាទៅជាល្អវិញឃើញទេអីកូនគាត់ទេណោះឃើញសេះមកអញ្ចឹងក៏ស្រឡាញ់អាសេះហ្នឹងក៏រៀនជីទៅធ្លាក់បាក់ជើងគាត់ខឹងទេណោះក្រៃយកគំតាអាសេះសហ្នឹងមកកូនអញមិនបាក់ជើងទេគាត់គិតថាក្រក់វិញទៀតដែរវានៅលើយើងគិតរឿងគ្រប់យ៉ាងនៅលើយើងគិតទេហើយកប់ជូនពេលហ្នឹងគេចាប់ទាហានចាប់ទាហានឯងញាតិញោមបងប្អូនក្មេងៗមិនដឹងឯងសម័យចាប់ទាហានអាត្មាដឹងអ្នករត់ទាហានមិនខ្មាមមិនតន់ដល់ពេលគេចាប់ទេប៉ុន្តែដឹងគេចាប់គឺអាយុប្រហែល6 7 8 10អីឡើងទៅហ្នឹងចាប់ទាហានហើយប៉ុន្តែមិនយកកូនសិស្សរៀនគេអត់ចាប់អ្នកពិការគេអត់ចាប់អ្នករស់ស៊ីបងពុនជូនរត់គេអត់ចាប់អញ្ចឹងបើអត់រៀនអត់សូត្រអីទេគេចាប់យកធ្វើទាហានមិនយូរយូរម្ដងក៏ចាប់សិស្សដែរព្រោះថាច្រឡំអីចឹងមិនចាប់គោលការណ៍ថាមិនចាប់ទេសិស្សអីសម័យហ្នឹងគេប្រើពាក្យមួយថាទៅជីឡានមកជីចានណាទៅជីឡានមកជីចានមានន័យថាទៅជីទាំងឡានទាំងឡានមកវិញជីចានទៅមនុស្សទាំងមូលមកវិញឆ្អឹងនៅក្នុងចានមកវិញមានទៅចេះច្បាំងស្អីមានតលទៅហាត់អីទៅដល់2 300អ្នកដាក់ trainer បន្តិចលើទៅកភ្លើងចេញអាចចេញនោមកានោះពូថ្មអីទៅធ្វើទៅហ៊ានគាត់ប្រាប់មិនបាច់បានបាញ់ឯងរត់តែជន់មាននឹងស្លាប់អស់ឯងនេះដល់20អញ្ចឹង20រឿងគេចាប់កូនទៅទៅហ៊ាននឹងប៉ុន្តែពេលកូនបាក់ជើងគាត់អវិញគាត់ថាកុំមកបានកូនអញបាក់ជើងកុំអីគេចាប់ទៅទៅហ៊ានងប់បាត់ហ៎អាលើយើងគិតមើលទៅរឿងវិលចុះវិលឡើងស្អីដែលល្អមែនតែនសម្រាប់គាត់ហើយស្អីដែលអាក្រក់មែនតែនសម្រាប់គាត់គឺនៅលើគាត់អ្នកគិតទេរឿងវាមិនវាចឹងហើយមិនវាចឹងហើយបើយើងគិតថាឲ្យល្អវាល្អបើគិតថាអាក្រក់វាអាក្រក់ឬតន្ទីចោះបើវាគិតថាធំធំដូចភ្លើងចឹងតែបើយើងមិនចេះប្រលត់ទេវាឆេះផ្ទះបានឆេះតន្ទីទេឆេះតន្ទីទេភ្លើងចក្រានឲ្យយើងផ្លិចប្រលត់តន្ទីជាប្រហែលប្រហែលទុកឲ្យវាកើតងុំងុំងុំឆេះផ្ទះតែបើយើងប្រលត់តាំងវានៅតិចតិចអត់អីសោះភ្លើងហ្នឹងគេយកមកដាំបាយបាន
ណាបើភ្លើងនឹងប្រើមិនស្រួលភ្លើងតែបន្តិចឆេះផ្ទះបាត់តែបើភ្លើងនឹងគេយកមកប្រើឲ្យស្រួលបានបាយឆ្អិនអាំងសាច់ឆ្អិនគេនេះនិយាយថាភ្លើងចង្រៃថាអត់ទេទឹកកកចង្រៃថាអត់ទេបើយើងប្រើមិនស្រួលវាល្ងាល្ងាពិបាកអញ្ចឹងតែយើងយកមកខ្លះទេសាច់ឬក៏មកដាក់ទឹកផឹកត្រជាក់ស្រួលស្អីគ្រប់យ៉ាងទាំងអស់ឲ្យតែយើងចេះប្រើរឿងរ៉ាវទាំងអស់សត្វតែជាអារម្មណ៍នាំឲ្យកើតបញ្ញាសត្វតែជារឿងនាំឲ្យយើង develop មានន័យថាអភិវឌ្ឍខ្លួនយើងពីអោនភាពទៅជាឧត្តមភាពបានអញ្ចឹងបានព្រះអរិយៈទាំងឡាយដែលលោកសម្រាប់គុណធម៌នឹងខ្លះដោយសារជួបអារឿងពិបាកនឹងឯងជួបអារឿងប្រត់ប្រាស់នឹងឯងបានទៅដល់ធោដល់កំពូលដូចនាងបដាចារអញ្ចឹងឃើញទេអង្ការទៅជួបគាត់ថាអាក្រក់ណាវាអាក្រក់ណាស់ហើយបដាចារើយប្រដាចាបើនាងនៅតែសុខល្អោកល្អើនជាមួយប្តីប្រពន្ធហ្នឹងគ្មានរោធោឃើញទេនោះគុំតបានវិនិច្ឆ័យគុំតបានប្រត់ប្រាស់ហ្នឹងក៏មិនមិនទៅរោព្រះរួចទេណាអញ្ចឹងថារឿងទាំងអស់អាស្រ័យយើងយកមកផ្សំទេมันខុសគ្នាពីរឿងរុក្ខជាតិទាំងអស់ឯងក្នុងជុំវិញណាបើមនុស្សគេយល់ដឹងពីអត្ថប្រយោជន៍នៃរុក្ខជាតិទាំងអស់រុក្ខជាតិណាក៏ត្រូវថ្នាំនេះអានេះត្រូវថ្នាំនេះអានេះត្រូវត្រាំនោះដោយប្រវត្តិជីវកោមារភ័ទ្ធនឹងរៀនពេទ្យដល់រៀនពេទ្យទៅសួរគ្រូថាខ្ញុំរៀនចប់ហើយនៅគ្រូប្រាប់ថាអ្នកឯងដើរជុំវិញនឹងមកយោចដល់ជុំវិញមានទៅត្បូងមកយោចទៅលិចមកយោចទៅជើងមកយោចទៅកើតមកយោចទៅហើយមើលដើមឈើរុក្ខជាតិទាំងអស់តើមានរុក្ខជាតិណាមួយដែលអ្នកឃើញហើយផ្សំថ្នាំអត់កើតបើនៅមានអារុក្ខជាតិដែលអ្នកអត់ស្គាល់ហើយមិនអាចផ្សំថ្នាំកើតអ្នកឯងមករៀនទៀតដល់ដើមមើលទៅចេះទាំងអស់អាដើមនេះត្រូវនេះដើមនេះត្រូវនេះដើមនេះត្រូវនេះអានេះផ្សំជាមួយនេះនោះដឹងទាំងអស់ថារុក្ខជាតិទាំងអស់ដែលខ្ញុំដើមមើលមកយោចដល់ជុំវិញហ្នឹងអត់មានរុក្ខជាតិណាមួយដែលមិនត្រូវថ្នាំទេអញ្ចឹងបានយើងមើលបច្ចេកទេសពេទ្យឃើញទេយូរយូរគេថារកឃើញថ្មីមិនមានថ្មីស្អីវាត្រូវយូរហើយបានរកវាមិនឃើញរកឃើញថ្មីជំងឺនេះគេផ្សំពីដើមនេះផ្សំពីដើមនោះថាវាគ្មានថ្មីទេថាវាមានយូរហើយតែយើងវារកវាមិនត្រូវនឹងមានស្អីថ្មីអត់មានអីថ្មីទេពេទ្យឯណាទៅរកឃើញថ្នាំថ្មីអត់ទេថាថ្នាំហ្នឹងវាយូរហើយតែយើងរកវាមិនឃើញយូរយូរទៅប្រសំសំតាមអញអានេះត្រូវដែរបានយកមកធ្វើថ្នាំមកណារកឃើញតែរូបមន្តទេអាថ្មីថ្មីប៉ុន្តែអាវត្ថុធាតុហ្នឹងដដែលមានស្អីវាដោះនៅលើលោកនេះយូរហើយហ្នឹងហើយដូចជាអារម្មណ៍ទាំង6ដែលមកដល់ជីវិតរបស់យើងហ្នឹងទាំងផ្នែកកុសលវិបាកអកុសលវិបាកសុទ្ធតែជាអារម្មណ៍នៃសតិប្បដ្ឋានវិបស្សនាបានទាំងអស់ព្រោះថារូបមិនល្អក៏កំណត់ដឹងថាអូអានេះជាអកុសលវិបាកមិនប៉ុណ្ណឹងវាតកែវាមិនខុសតែបើថាឃើញរូបល្អទៅជាកុសលវិបាកដឹងតន់អញ្ចឹងសំលេងតែគេសរសើរសំលេងពិរោះអញ្ចឹងទៅអូអានេះគ្រាន់តែជាកុសលវិបាកឲ្យលឺសំលេងល្អល្អត្រូវគេជេរគេបិចោឬក៏សំលេងរណោមរណាំងអញ្ចឹងទៅក៏អូអានេះជាអកុសលវិបាកដល់អញ្ចឹងទៅអសតិវាតាមតន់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 អញ្ចឹងមានស្អីមកញ័រចិត្តលោកកើតអត់កើតព្រោះត្រឹមតែជាសំឡេងណាអាក្រក់ហើយល្អអានឹងគ្រាន់តែចែកនៅក្នុងគ្នាវាដដែល
ឯធាតពិតត្រឹមតែសំលេងជេក៏ដោយសរសើរក៏ដោយត្រឹមតែជាសំលេងសុតេសុតមតតាំងពវិសតិគ្នាអាការលឺនោះត្រឹមតែលឺលឺឲ្យបាត់លឺឲ្យបាត់លឺបាត់ប៉ុន្តែយើងជាងរួនដល់ចិត្តដោយសារវាលឺអត់បាត់ទៅជាចាប់យកមកដាក់ក្នុងនេះបានដឹងតែគេជេអញហ្នឹងខឹងហូតសំណួរជាបន្តខ្ញុំម្ចាស់អត់ដែលដឹងលោកម្ចាស់គ្រូឡាយសោះតើធ្វើដូចមិនដាច់បានដឹងសូមជួយប្រាប់ផងឈ្មោះរូសាឡែនឡាយហល់អាទិត្យតើអាផ្សាយរាល់តែសប្តាហ៍ថ្ងៃសុក្រម៉ោងហ្នឹងប៉ុន្តែបើចង់ឲ្យវាលោតឲ្យដឹងវាយើងចុច like page ហើយនឹងចុចពេលកន្លែងណាឃើញ see first see first see បែរតែឃើញហ្នឹងហើយមានពាក្យថា first ឃើញមុនគេអញ្ចឹងដល់ពេលយើងចុចទៅនឹងទៅពេលថ្មផ្សាយផ្ទាល់ទៅវាចេះលោតឲ្យយើងឃើញនៅតាណាទេអាត្មារមឃើញនេះ see first នេះនេះមិនមែនជាសំណួរពាក់ព័ន្ធត្រូវដោះស្រាយអីទេគឺធ្វើម៉េចឲ្យឃើញពេល live ពេលផ្សាយផ្ទាល់អឺសែនឆេងចានីតាចានីតាសួរថាមនុស្សដែលមានមុខមុនអាក្រក់មុខអាក្រក់អមមានមុនហើយបង្ហិនលុយឪពុកម្ដាយច្រើនលើការព្យាបាលមុខតើអកុសលវិបាកនោះយ៉ាងម៉េចទៅវិញម៉េចបានមិនស្អាតដូចគេអញ្ចឹងតាមពិតមនុស្សយើងសិតតែស្អាតបើយើងជាតែមិនពេញចិត្តអាធម្មជាតិផ្ដល់ឲ្យយើងកំប្រៀបមួយគេទៅវាស្អាតតាមបែបយើងបាត់ហើយអាត្មាងាយឃើញថានណាងាយមានប្តីមានប្រពន្ធមុខកញេះកញេះជួនកាលក៏តុកតុកកទឿតឿនោះតែមានប្រពន្ធមានប្តីអស់យើងមើលវាអត់ស្អាតប៉ុន្តែគូគេគេមើលទៅវាស្អាតយើងជាប្រៀបមួយគេឡើងឃើញស្អាតបាត់ហើយដូចអាត្មាវាចង់ទៅប្រៀបជាមួយលីទ័រហួរប្រៀបជាមួយអដេញស្អីប្រៀបជាមួយលីសឡុងអីនោះលែងកើតបារីរៀងយើងហ្នឹងតែបើយើងព្រមទទួលយើងប៉ុណ្ណឹងអើគេងឯងដែរតោះបើកុំប្រៀបតែប្រៀបលែងកើតតែមកមុខហ្នឹងយើងគ្រប់គ្នានឹងចឹងដែរធម្មជាតិប៉ុណ្ណឹងស្អាតហ្នឹងវាគង់តែមានអ្នកមើលយើងឃើញស្អាតទេហើយមិនបានអ្នកខ្លះមុខស្អាតសឹងអីគេស្អប់ថាអើអ្នកផ្សេងមើលស្អាតមែនប៉ុន្តែអ្នកខ្លះគេមើលអត់ឃើញស្អាតគេស្អប់ស្ងអីហ្នឹងខ្លះតួកុនគេស្អប់ស្ងងាប់គេជេរបចោលរបស់កើតមកសោះមានសម្រស់របស់វានេះស្អាតម៉ែចៃអុយមិនស្អាតចឹងហើយក
កែចុះកែឡើងដោយ Michael Jackson ហ្នឹងកែចមោះកែអីយូយូទៅអាមហារីកស្បែកហ្នឹងឃើញទេអាហ្នឹងមិនមានអីលុយរាប់រយលានដុល្លារក៏ជួយមិនបានតួកុនមួយនៅចិនទៅកែអាចការនេះឲ្យវាស្អាតមុខវាមិនស្អាតទៅចែកកែចការឲ្យដើរតួគេហៅ active mode action movie movie ទៅតាត់គ្នាតាត់ទៅវាផ្លត់ត្រូវអាចការនឹងឯងដល់វាដឈឺទៅមហារីកស្លាប់បាទតួល្បីមួយដែរហើយវាមិនមានអីល្អជាងធម្មជាតិទេបើថាលៀបអីប្រាប់យកតាបនថាអញ្ចឹងណាពួកលៀបតាការពារថ្ងៃការពារអីកុំឲ្យវាមហារីកអីចឹងព្រោះស្រុកនេះថ្ងៃវាក្តៅអឺជួនកាលមានលៀបយកស្អាតទេការពារកម្ដៅថ្ងៃព្រោះថ្ងៃស្បែកយើងហ្នឹងអាប្រព័ន្ធអូហ្សូនវាដាច់ទៅថ្ងៃខ្លាំងចើងចាំងមកអាចខ្លោចអាចទៅជាមហារីកតែបើថាលៀបឲ្យវាស្អាតឲ្យវាបោឲ្យវាអីហ្នឹងសើគ្រោះថ្នាក់ហើយមុខហ្នឹងថ្ងៃក្រោយទៅជួនកាលចំដូចអាដេញមុខប៉ាតឈូងចឹងស្រីស្រីអាណែអាត្មាអាណិតជួយប្រាប់កុំតើបោកស្បែកបោកមុខអីមិនស្រួលទេពីព្រោះស្បែកយើងសិនមានប្រព័ន្ធការពារមេរោគស្បែកយើងហ្នឹងគឺថាមកកផ្លេដែលធម្មជាតិឲ្យមកសិនមានប្រព័ន្ធការពារស្រេចហ្មងហើយដូចយើងទៅបោកអាកោសិកាស្ដាងហ្នឹងចេញអស់វាអស់អាតបជួមុខណាតបជួមុខនឹងខ្លាំងអាស្បែកស្ទប់ខាងក្រៅនឹងសម្រាប់ការពារមេរោគហើយដល់យើងទៅបោអានឹងចេញអស់អើបានល្អភ្នែកភ្លេតតែខ្លួនឯងហេតុអីបានត្រូវបំយើងទៅតម្រូវភ្នែកគេមកធ្វើបាបខ្លួនឯងឥឡូវយើងគិតចេះមនុស្សយើងស្រឡាញ់ខ្លួនឯងហេតុអីបានគ្រាន់តែតម្រូវភ្នែកគេមកធ្វើបាបខ្លួនឯងយើងគិតចាណាមើលអាយុវណ្ណៈសុខៈពលៈអាវណ្ណៈពលសម្បល់នឹងចម្រើនចិត្តឲ្យតែស្អាតទៅកុំខឹងច្រើនទៅមុខមិនសូវស្អាតប៉ុន្តែកុំខឹងច្រើនមើលទៅទៅទៅធ្វើល្អយូរយូរទៅអញ្ចឹងស្អាតឬក៏មិនស្អាតលើគេលើមនុស្សមាននិស័យនឹងគ្នាទេហើយបើស្រីវិញឲ្យស្អាតសម្រាប់តែមនុស្សម្នាក់ទៅបានហើយមិនបាច់ឲ្យស្អាតសម្រាប់មនុស្សច្រើនអ្នកពេកទេអាត្មាជាឆ្ងល់ចំណាយលុយរាល់ថ្ងៃនោះគាត់ទៅស៊ីការគេនោះទៅធ្វើសក់អស់មិនដឹងជាប្រមាណទៅជួលខោអាវស្លៀកតឹងប្រមាណដើម្បីតើឲ្យអាគេនោះមើលអស់លុយច្រើនជាងអាហូបកាទៀវទៅទៀតចេះឆ្ងល់អាត្មានឹកឃើញបងម្នាក់គាត់និយាយចម្រើនពោះនិយាយចំឈោះបងជីវីនៅភ្នំពេញគាត់ធ្វើការងារមិនដឹងបានឮអត់ទេម្ដាយគាត់ចង់រៀបអយោប្រពន្ធនៅភ្នំពេញក៏ថាអូយទៅយោប្រពន្ធនៅភ្នំពេញហួរការ៉េមលៀបមាត់គេគ្រប់ក៏ការងារគាត់ល្អគាត់យោប្រពន្ធនៅខេត្តហើយពាក្យមួយគាត់និយាយថាចុះឯងទៅតែងខ្លួនឲ្យពីណាស្រឡាញ់ទៀតបើប្តីស្រឡាញ់ហើយហ្នឹងគាត់ស្រឡាញ់ប្រពន្ធគាត់មែនបែកគ្នាយូរហ្នឹងមិនទៅហើយទេបើគាត់ថាគាត់ទៅតែងខ្លួនពីថាស្រឡាញ់ទៀតបើប្តីស្រឡាញ់ហើយហ្នឹងចាំមកថាដើរទូឯងទៅនៅក្នុងចិត្តមនុស្សម្នាក់ទៅបានហើយនឹងអញ្ចឹងបានអាត្មា
វាភ្ញាក់មិនថាចំឈ្មោះឲ្យនាំតែខ្មាស់ទៅបុនកាលហ្នឹងទៅបុនបញ្ចុះសីមានៅខេត្តតកែវកូនអ្នកអំពេញ2អ្នកទៅតែ2យប់ទេទៅយកខោអាវម្នាក់មកប្រងធំធំជាងទៅ30-40កុផ្លេយកទៅសឹងទាំងអស់ហើយសរុបម្នាក់ប្រហែលជា60-70កុផ្លេក្នុងម្នាក់ក៏អាវផ្លាស់ហ្នឹងគេដើរមកឆាបអញ្ចឹងមកវិញផ្លាស់មកឈុតទៀតបើមកឆាបផ្លាស់មកឈុតទៀតហើយនាងប្អូនវាថត់ជាងនាងបងខឹងទៅបងស្លៀកទៅវាស្អាតជាងអីអាអាត្មាទៅមកយប់ហ្នឹងមកកុផ្លេហ្នឹងទល់ភ្លឺស្រួលស្រួលអើគេស្លៀកអីស្លៀកទៅមិនថាអីបើវាពេកទៅបន់ពីយប់យក30-40កុផ្លេទៅនោះវាដូចពេកវាលវលវាលវលពេកទៅដល់អញ្ចឹងវាលវលពេកមិនដឹងស្លៀកឲ្យណាគេមើលអាត្មាហ្នឹងក៏វិលមុខណាទៅមួយគ្នាដឹងគេធ្វើអញ្ចឹងទៅចេះអង្គឃើញហ្នឹងប៉ុណ្ណាគេដែរឃើញជាគេស្អាតចេះមើលអញ្ចឹងដែរប៉ុន្តែឃើញគេស្លៀកដូរចុះដូរឡើងយកសង្វេយអាណិតប្តីអីតែសួរនេះសួរថាទុំផ្លាញ់លុយម៉ែអូពិបាកយ៉ាងម៉េចអើបាក់យ៉ាងម៉េចថាមិនទៅថាមិនបានទេអាហ្នឹងពឹងគាត់ថាយើងមើលទៅចម្រើនឬមិនចម្រើននេះយើងមើលដឹងខ្លួនឯងចាំបាច់ឲ្យទៅថាវាពិបាកម៉េចវាចំណាយលុយអត់ប្រយោជន៍ច្រើនវិវិនិច្ឆ័យក្នុងទាំងមុខនឹងឯងឯកាយខ្លាំងពេកដូចរឿងវះដាក់ដើមទ្រូងអីនេះគឺថាអូគ្រោះថ្នាក់ដល់ហ្នឹងមហារាជវះច្រមុះវះអីកាយចុះកាយឡើងឃើញតែគ្រោះថ្នាក់អីខ្លាំងហ្នឹងចង់បានអីអាបបោមាត់ដោយអិនជូលីណាមិនតែនៅអាស៊ីយើងនេះនៅអាមេរិកហ្នឹងចង់បានបបោមាត់រៀងងោខ្ទើតរីកតិចតិចហ្នឹងមានន័យដល់ដាក់ទៅវាមិនដូចអាន់ជូលីណាវាដូចមេជ្រូកទៅរិចឆ្គុយមិនដូចធម្មជាតិស្អីអត់មុខឡើងដូចបិសាចហ្នឹងហើយតើបើមិនឈឺយកឈើចាក់ភ្នែកខ្វាក់យកដៃខ្វេះណាល្មមល្មមតែងខ្លួនក៏ល្មមអញ្ចឹងទៅហើយអាត្មានិយាយមែនទេណាតើឃើញលៀបម្សៅច្រើនពេកហ្នឹងអាត្មាជាអនិកសម័យឃើញថាដូចអាដេញទួលខោនចិនវាអត់ឃើញមុខមនុស្សហ្នឹងវាទៅជាឃើញមុខសពនិមិត្តវិញណាវាលែងជាមុខមនុស្សហ្នឹងមិនដឹងបើនិយាយពីឲ្យស្រឡាញ់វិញនឹងស្រឡាញ់មិនបើឃើញមុខខ្លែងខ្លាយដូចពាក់ម៉ាស់អញ្ចឹងវាផាត់លឹងក្រាស់ពេកហើយវាទៅជាអីភ្នែកពីកំណើតល្អសឹងអីដូចលៀបទៅដូចគេដាល់ត្រូវម្ដាយអញ្ចឹងលំឃ្យូឃ្យូអើយលង្គៀវគៀវអស់អាមកជុំវិញនឹងលង្គៀវអស់លេងដែរទៅត្រូវម្ដាយម្ដាយអញ្ចឹងបើថាល្មមល្មមដាក់ឲ្យគេគណបត្តិស្នាមបន្តិចបន្តិចទៅណាអាហ្នឹងមើលទៅស្រស់មានន័យថានៅស្គាល់មនុស្សនឹងដដែលខ្លះតែងរហូតដល់មើលលេងស្គាល់ហ្មងដឹងណាគេទៅអញ្ចឹងទៅវាអត់បានស្រឡាញ់មនុស្សនឹងមែនទេវាស្រឡាញ់មុខខ្លាញ់ខ្លាយអាខ្ញុំគិតខ្លួនឯងទៅថាវាចំណេញអីខ្លះប៉ុន្តែមិនមែនមកឲ្យតែងទេនិយាយម្ដងទៀតថាតាមធម្មតាកុំឲ្យវាបាត់
ទ្រង់ទ្រីដើមពីព្រោះអញ្ចឹងបាននិយាយទៅចុះរឿងហ្នឹងតែងខ្លាំងពេកណាបើសិនជាយើងចង់រកគូរកគ្នាអីក៏ដោយយើងទៅជួបគ្នាយើងខំតែងយើងខំធ្វើឲ្យក៏អូយើងខំតែងឲ្យល្អយើងជួបគ្នាម្ដងធ្វើឲ្យគេនឹកធ្វើឲ្យគេស្រឡាញ់កន្លែងណាអដែងយើងមានអដែងចំណុចខ្សោយយើងលាក់មកឲ្យគេឃើញចាហ្នឹងអញ្ចឹងហ្នឹងនៅជាសង្សារនៅជាស្រឡាញ់គ្នាគេលាក់បានពួកជួបគ្នាម្ដងយកតែក្អូបទៅអាស្អុយស្អុយមានយកទៅណាហើយដល់ពេលនៅមួយគ្នាយើងមានបានប្រយ័ត្នអីទៀតនៅមួយគ្នាព្រឹកងាកអាធាតដើមចេញមកអស់ហើយតែចេញមកអស់កន្លែងឆ្ងាញ់លីងអញ្ចឹងអស់អញ្ចឹងទៅមកពួកទៅយើងយកតែកន្លែងក្អូបទៅយកតែអាមុខនឹងកន្លែងណាអន់យើងមិនអោយឃើញចាំមិនលាក់អីអាគិតថាបើចង់ស្រឡាញ់គ្នាឲ្យឃើញអាដើមទៅយកបានយកទៅមិនយកមិនបានមិនបាច់ទេអានឹងល្អអញ្ចឹងអាត្មាប្រើពាក្យថាបើរស់ប្រពន្ធវិញរស់អាវត្ថុធាតដើមគឺយកមកពូលាមកស្អាតត្មងហើយបើយកអាពូលាស្រាប់ហើយយ៉ាប់ទៅដូចម៉ាស៊ីនអញ្ចឹងគេសុកចិត្តទៅទិញអា second hand ពីជប៉ុនហ្នឹងនៅតែម៉ាស៊ីនវាល្អអញ្ចឹងដល់យកពីចិនឡូងប្រើបន្តិចខូចអស់កំពូលាពេកមើលញយល់ទេអានឹងកណ្ដាលរំអភ្នែកគេមកភ្លេងអត់ប្រយោជន៍អីសោះកំឡោះពនេចរសួរថាសូមនមស្ការអីសពគ្រប់ទៅពីប្រទេសថៃខ្ញុំកណ្ដាសូមឲ្យលោកម្ចាស់គ្រូសម្ដែងអំពីសុបិននិមិត្តទាំង16ប្រការរបស់ប្របាទបសេនតិកោសល16ច្រើនណាស់អាត្មាក៏ចាំមិនអស់ណាគឺថាមានពេលណាមួយនឹងនិយាយមកខ្សែតំងទៅបានពីរោះបានមកនិយាយឥឡូវនេះយើងនិយាយមិនចប់ទេព្រោះមួយត្រូវលើករឿងឧទាហរណ៍អានឹងបានវាអស់នៃ skip ថា skip ទុកសិនរំលងសិន skip នឹងរំលងសុភដារិកាមនុស្សយើងតែងតែរកអត្តន័យនៃមនុស្សយើងតែងតែរកអត្តន័យអត្តន័យណូយោសញ្ញោគមិនស្រ័យទេដាក់ឲ្យជីវិតតើតាមធម៌របស់ព្រះសម្មាសម្ពុទ្ធមនុស្សគួររស់បែបណាទើបមានន័យមានតម្លៃពិតប្រាកដបើនិយាយពីការរស់គឺថាជីវិតនឹងតំងគ្មានន័យអីទេតើគ្មានន័យអីទេជីវិតប្រពន្ធនឹងក៏គ្មានន័យអីដែរជីវិតនឹងនាំមកនៅទុកនឹងតំងអត់មានន័យអីទេជីវិតនេះនោះរស់មិនក៏វាគ្មានន័យអីដែរគ្មានតម្លៃស្អីទេជីវិតនេះនោះតែអំពើសេចក្តីល្អដែលធ្វើឲ្យនោះទេដែលចាត់ថាជាតម្លៃតែឲ្យតួជីវិតនឹងរស់បែបណាក៏វាអត់មានតម្លៃអីទេរស់មានតែបង្ហិននេះតួជីវិតមួយនេះបង្ហិនរហូតតាំងកើតមកងាមកត្រូវការសម្លៀកបំពាក់ត្រូវការនេះត្រូវការនោះអស់លុយរហូតបើនិយាយពីតួជីវិតមនុស្សវិញនិយាយថាតម្លៃនៃតួជីវិតមនុស្សចាញ់គោទេគោមិនដែលផ្លាញស្អីប្រហែលដែលទៅបណិតផ្ទៃពោះអីមកគេគិតណានឹងគិតថាតម្លៃនៃជីវិតឬក៏ការរស់
យើងអត់តន់គិតពីអំពើណាគិតថាធំតួរូបកាយអាយុជីវិតរបស់មនុស្សនេះបើយើងគិតឲ្យមានតម្លៃវិញថោកជាងជីវិតគោដែលថាថោកហ្នឹងអាចចង់និយាយថាសត្វវាមិនបំផ្លាញស្អីច្រើនមនុស្សនេះកើតមកបំផ្លាញគេបំផ្លាញឯងសពគ្រប់មនុស្សទៅនៅទីណាខ្ទេចទីហ្នឹងអញឲ្យតែមនុស្សរស់នៅទៅណាខ្ទេចទៅហ្នឹងខ្ទេចដើមឈើខ្ទេចធម្មជាតិខ្ទេចសត្វព្រៃអញ្ចឹងជីវិតខ្លួនឯងគឺខ្ទេចគេខ្ទេចឯងអស់នឹងបើនិយាយតែត្រឹមតែជីវិតហើយនឹងការរស់តម្រូវការនៃការរស់របស់មនុស្សហ្នឹងគឺថាចង្រៃចង្រៃមែនទែនមកមិនត្រឹមតែអត់តម្លៃទេចង្រៃទៀតអាខ្លួនឯងនេះវាຕົកហើយនាំຕົកដល់គេទៀតឃើញទេនឹងមនុស្សការរស់ប៉ុន្តែអ្វីដែលចាត់ថាជាប្រយោជន៍រឿងតម្លៃអីមិនដឹងទេប៉ុន្តែបានជាប្រយោជន៍ឬក៏អត់ពីការរស់នោះគឺសំដៅទៅលើថាតើយើងបានធ្វើអ្វីឃើញទេយើងបានធ្វើអ្វីដល់ប្រយោជន៍ខ្លួនឯងហើយនឹងប្រយោជន៍អ្នកដទៃនៅបើយើងបានបំពេញប្រយោជន៍អាចចែកសេចក្តីសុខដល់សត្វក៏ដោយដល់អ្នកដទៃក៏ដោយអានឹងហៅថាជីវិតនឹងរស់នៅក្នុងសេចក្តីថ្លៃថ្នូរឬក៏រស់នៅដោយសាងនៅប្រយោជន៍អាចនិយាយអញ្ចឹងប៉ុន្តែប្រយោជន៍នឹងមានជីវិតនឹងទេគឺអលើអំពើកម្មដែលមនុស្សនោះអាចសាងប្រយោជន៍ដល់គេអានឹងมันមានប្រយោជន៍ហ្នឹងហើយសំណួរបន្តទៀតហេតុអ្វីបានជាបណ្ឌិតខ្លះនៅតែសម្លាប់ខ្លួនដោយសារតែមានបញ្ហាចូលមកក្នុងជីវិតបើសិនជាអ្នកដែលសម្លាប់ខ្លួននោះមិនបានរៀនសូត្រច្រើនដូចជាមិនសូវចម្លែកនោះទេបណ្ឌិតមាន2 1បណ្ឌិតសញ្ញាបត្រ1ទៀតបណ្ឌិតមែនតើហើយក្នុងលោកសម្បូរបណ្ឌិតសញ្ញាបត្របណ្ឌិតបញ្ចប់សាលាបណ្ឌិតសញ្ញាបត្រខ្វះកាប់ចោលមួយថ្ងៃមកអស់ប៉ុន្តែបណ្ឌិតមែនតែនមិនងាយរកបានឡើយបណ្ឌិតមែនតែនមិនងាយរកបានឡើយហើយមនុស្សល្ងង់នៅក្នុងលោកគេនិយាយសំដៅតែទៅលើអ្នកណាដែលមិនចេះចំណេះដឹងទូទៅមិនចេះ skill មិនចេះបច្ចេកវិទ្យាអាហ្នឹងគេហៅល្ងង់ប៉ិនបើក្នុងទស្សនៈនៅក្នុងធម្មវិន័យនេះមនុស្សល្ងងហ្នឹងមិនមែនមនុស្សរៀនមិនចប់ថ្នាក់ឯងចប់ PhD ក៏ដោយចប់បណ្ឌិតក៏ដោយចប់សាលាអាមេរិកកាំងក៏ដោយឲ្យតែមិនឃើញច្បាស់ថាស្អីជាកុសលស្អីជាអកុសលស្អីជាកិលេសដែលគួរលះស្អីដែលជាគុណធម៌គួរចម្រើនបុគ្គលនោះឈ្មោះថាល្ងងហៅថាពាលដូចជាអ្នកដឹកនាំដែលធ្វើឲ្យជាតិលិចលង់សម្លាប់រាប់ម៉ឺនរាប់សែនអ្នកអីចឹងមិនមនុស្សអត់សញ្ញាបត្រណារៀនចប់បណ្ឌិតច្បាប់អីអីចឹងដែរប៉ុន្តែនៅក្នុងទស្សនៈអរិយបុគ្គល
ល្ងងល្ងងនៅក្នុងអរិយវិន័យគឺមិនអាចធ្វើឲ្យខ្លួនឯងរួចចាកអំពីសេចក្តីថោកទាបបានអញ្ចឹងបានជានៅសម័យនោះសូម្បីអាយុ7ឆ្នាំបានឃើញនៅសច្ចធម៌ព្រះអង្គហៅថាបណ្ឌិតឃើញទេបណ្ឌិតសាមណេរបណ្ឌិតសាមណេរហៅឈ្មោះថាបណ្ឌិតតាំងពីនៅសាមណេរអាយុ7ឆ្នាំប៉ុន្តែលោកឃើញសច្ចធម៌ឃើញសច្ចធម៌ឃើញដល់ហេតុផលជីវិតពិតប្រាកដឈ្នះសេចក្តីអាក្រក់ក្នុងចិត្តរបស់លោកបាននឹងបណ្ឌិតទេអត់មានសញ្ញាបត្រអីទេនឹងហើយអ្នកខ្លាំងដណ្ដើមគ្នាដើម្បីគ្រប់គ្រងពិភពលោកដើម្បីធ្វើឲ្យខ្លួនឯងអស្ចារ្យលើសលោកមានបណ្ឌិតស្អីមិនបណ្ឌិតទេនាំសេចក្តីទុក្ខដល់មនុស្សរាប់លានអ្នកពួកបណ្ឌិតត្រូវប្រកបដោយលក្ខណៈ2ទី1គឺចេះដឹងពិតប្រាកដពេលដែលចេះដឹងពិតប្រាកដហ្នឹងគឺហេតុផលនៃធម្មជាតិពិតប្រាកដមិនមែនត្រូវចេះគ្រប់ skill ទេមែនទេគឺដឹងអ្វីគួរអ្វីមិនគួរធ្វើនៅក្នុងជីវិតពិតប្រាកដហើយទី2គឺមានចិត្តស្អាតបរិសុទ្ធមិនមានការបៀតបៀនអ្នកដទៃហើយក៏មានសេចក្តីបរិសុទ្ធនៅក្នុងចិត្តរបស់ខ្លួនឯងនឹងដែលព្រះអង្គហៅថាបណ្ឌិតបណ្ឌិតនឹងត្រូវមានប្រដាប់2នឹងទៅវោះជាដឹងច្រើនផងហើយនឹងមានសេចក្តីបរិសុទ្ធផងហើយបើកណ្ណចេះ skill កិលេសកណ្ណកពូនទៅអញ្ចឹងបានចំណេះខ្លះព្រះអង្គសម្ដែងថាបុគ្គលខ្លះចេះដើម្បីសម្លាប់ខ្លួនឯងបុគ្គលនោះហៅថាពៀលឃើញទេចេះតើប៉ុន្តែព្រះអង្គហៅថាពៀលចេះមែនប៉ុន្តែយកទៅសម្លាប់ខ្លួនឯងនោះឧទាបរោះម្នាក់ទៅរៀនក្របផ្ទាត់ក្របគ្រោះផ្ទាត់ក្របគ្រោះនឹងគឺថាមានកម្លាំងដូចគេប្រើកម្លាំងធៀបអញ្ចឹងណាផ្លិចទៅសូម្បីតែផ្ទាត់ទៅចង់បានស្អីនៅលើដើមឈើផ្ទាត់ទៅដាច់សណ្ដងធ្លាក់មកអីចឹងបើថាមិនត្រឹមតែជាវិជាសម្រាប់រោគស៊ីធម្មតាសំបីធ្វើជាអាវុធសម្រាប់មនុស្សក៏បានដែរទៅរៀនចេះចេះគ្រប់យ៉ាងប៉ិនគាត់ថាចង់សាកមួយជាមួយសត្វមានជីវិតមែនទែនដឹងដាក់ផ្លាច់ងាប់មែនអត់ព្រោះដាក់ជាមួយផ្លែឈើដាក់ជាមួយស្អីស្អីគឺថាអស់ហើយប៉ិនគ្រូផ្ដាំថាបើចង់សាកជាមួយសត្វមានជីវិតគឺត្រូវតែសាកជាមួយនឹងសត្វណាដែលមិនមានម្ចាស់ព្រោះតែប៉ះម្ចាស់គេក៏លោកម្ចាស់គេរស់រឿងហើយដល់ឃើញព្រះបច្ចេកពុទ្ធនឹកឃើញហេពីបុគ្គលនេះគ្មានម្ចាស់ទេលះបងផ្ទះសបាយមកបួសមានណាជាម្ចាស់ទៀតអះតាក់មួយហ្នឹងផ្លាច់ចូលស្លឹកតិចម្ខាងចេញស្លឹកតិចម្ខាងលោកដឹងថាលោកត្រូវសគត់ទេប៉ិនលោកជាព្រះអរហន្តជាព្រះបច្ចេកពុទ្ធលោកចូលឈានទៅលោកមកកត់របស់លោកបានមកដល់បានគង់ចម្រើនសមាធិអញ្ចឹងក៏សគត់ដែរព្រះនិព្វានដល់ពេលសុគតទៅ
ញាតញោមដែលគេជ្រះថ្លាជាមួយលោកមួយយំសោកស្ដាយជុំវិញនឹងហើយគេឃើញឈាមហូរចេញពីត្រចៀកបើគេថាណ៎ណាមកធ្វើបាបលោកម្ចាស់អញអីអីគេបាបវាឲ្យផលផងណាបរិះនឹងទៅមើលដែរក៏លន់មាត់ចេញមកទីអញផ្ទាត់តែមកផ្លាច់សោះសគួតដែរណោះគេដឹងថាអូអាគាត់នេះតាគេចាប់វាយស្លាប់ទៅគេថាចំណេះវាមានប៉ុនប្រើវាមិនត្រូវងាប់អញ្ចឹងពេលដែរចេះតែធ្វើមិនត្រូវគឺពេលអញ្ចឹងពាក្យថាពេលដែលប្រពុតហៅហ្នឹងមិនល្ងងអត់ skill អត់ចេះអង់គ្លេសថាចេះអស់មកពិភពលោកហ្នឹងក៏ដោយឲ្យតែនៅមានគំនិតអាក្រក់គឺពេលហើយហៅថាល្ងងហើយអ្នកចេះពិតប្រាកដគឺឃើញច្បាស់ថាហេតុគួរធ្វើហេតុមិនគួរធ្វើណែនាំទៅរកសេចក្តីចម្រើនពិតណែនាំឲ្យកើតវិនិច្ឆ័យពិតហ្នឹងព្រះអង្គហៅថាបណ្ឌិតបាច់ជាប់ថ្នាក់ក៏បានដែរយើងហងៃវាពុលមួយអាសញ្ញាបត្រក្រដាស់នោះវានិយាយទៅវាមិនមែនយកចំណេះមកមែនទេនោះមកក្អេងក្អាងជាមួយនឹងអាសញ្ញាបត្រនឹងទៀតខ្លះបានរៀនចប់ទៅទៅមើងងាយគ្រូចាស់ចាស់គ្រូដែលខ្លួនឯងធ្លាប់រៀនសអស្អាជាមួយទៅក្អេងក្អាងដាក់គាត់អីចឹងអានឹងមានបណ្ឌិតទេបណ្ឌិតតែសញ្ញាបត្រមានចរិតពីលសតយ៉ាងដែលសំណួរថាម៉េចបានបណ្ឌិតរៀនចប់បណ្ឌិតសម្រាប់ខ្លួនថាដូចនិយាយចឹងអង្គបណ្ឌិតសញ្ញាបត្រពុលក្ដួចជាមួយនឹងសញ្ញាបត្រហ្នឹងទៅឧទាហរណ៍ថាអូទៅណាគេហៅបណ្ឌិតទៅណាគេហៅបណ្ឌិតដល់ខ្លួនឯងធ្វើខុសអីមួយទៅធ្វើអីទៅប្រពន្ធរត់ចោលអញខ្មាស់គេណាអញបណ្ឌិតកាន់ធ្វើរឿងអីប៉ុណ្ណឹងមិនបានងាប់បាត់អានឹងបណ្ឌិតពុលក្ដួចបណ្ឌិតតាមលោកវោហារខាងក្រៅហ្នឹងបណ្ឌិតមែនទែនគឺយកពីក្នុងមកវិញអីសបោបណ្ឌិតពុលអញ្ចឹងអីពួកអួតគ្នាថារឿងសញ្ញាបត្រហ្នឹងអានេះសំណួរនេះរួចហើយអឺសំណួរតាមនេះផ្ទាល់ម្ដងខុនដានីព្រៃខ្លាសួរថាអឺប្រសងលេងបៀលេងលេងតើមានទោសដែរឬទេពាក្យថាលេងវាមិនចាំបាច់ដល់ល្បៀទេកណ្ដយោសិលឹកអត់បៀយកមកចែកគ្នាលេងជាល្បែងហ្នឹងក៏មានទោសដែរសាមណេរត្រូវតនកម្មវិខត្របាត់ទុគាត់អញ្ចឹងថាពាក្យតែលេងឲ្យតែលេងងូតទឹកចឹងបើថាងូតមែនទែនហែលមែនទែនអត់អីទៅទៀះទឹកលេងដេញគ្នាត្រូវទោសពាក្យថាលេងជាល្បែងបាច់ដល់បៀបងអឺព្រំសុខជាលោកគ្រូខ្ញុំកណាសុ
ួរថាតើហេតុអ្វីបានជាគេហាមមិនអោយរៀបការក្នុងថ្ងៃសិលអានឹងដរហាសួរអ្នកហាមថ្មាមិនដឹងដែរពុទ្ធប្រពន្ធអត់ដែលហាមអីផងបើហាមហាមរឿងសិក្ខាបទអប្រមចរិយៈអីចឹងអប្រមចរិយៈហ្នឹងបើកាលណាយើងសមាទានឧបោសថសិលរវាងប្រុសស្រីនឹងប្តីប្រពន្ធខ្លួនឯងក៏ដោយក៏តមដែរយប់នឹងថ្ងៃនោះមកយប់មកថ្ងៃនោះអាហ្នឹងសម្រាប់អ្នកអបោសុទ្ធទេបើថានិច្ចសិលគ្មានទាំងហាមទៀតអាថ្ងៃសិលហ្នឹងក៏ហាមអីដែរលោកមិនទាំងហាមទេហាមថ្ងៃសិលហ្នឹងហាមតែអ្នកអបោសុទ្ធទៅទៀតមិនអាចអញ្ចេះប្រហែលជាចាស់ចាស់គាត់យល់ឃើញថាពេលរៀបការនឹងយើងចោលគ្រឿងសង្វឹងវាមងាយបានចឹងកុំអោយការថ្ងៃសិលអីកុំអោយផឹកស្រាញ៉ៃញ៉ៃថ្ងៃសិលនោះអាចថាអញ្ចឹងអាគិតទេអានេះព្រោះឥឡូវការណាដែលថាមិនដាក់គ្រឿងសង្វឹងមានតែការអាត្មាទេដែលអត់ចាំមើលទៅវិញឧទាហរណ៍ទេណាអញ្ចឹងយើងជាអ្នកថាបុឌ្ឌីសប៉ុន្តែយើងមើលការបើមិនដាក់គ្រឿងសង្វឹងយ៉ាប់ហើយយើងហៅថាមង្គលទាំងមង្គលស្អីថ្ងៃចុះនរកទេថ្ងៃហ្នឹងព្រោះស្រាពេញតរោងការអញ្ចឹងមានមង្គលស្អីមង្គលមានន័យថាអ្វីដែលល្អអ្វីដែលវាប្រះចាក់ទោសប៉ុន្តែទោសពេញហ្នឹងស្រាធុត្តៈហ្នឹងមិនអបាយមុខអាហ្នឹងសាបស្រាហ្នឹងមិនអបាយមុខអីទៅឲ្យមានសេរីសួស្តីមិនឃើញជិះចេញទៅវិញបុគ្គលឈើឲ្យបាក់កងប់ទៅកកោកមានសេរីសុស្ដីវាចឹងបានសុរាឥឡូវនៅមិនតែខ្មែរយើងនៅស្រុកក្រៅនេះក៏មានបើខាន់ថាវាមិនឡារឹកដូចយើងពេកនៅស្រុកនេះរឿងសុរាដ៏មាន license មានកាតស្របច្បាប់ទៅទិញបានណាហើយគ្រប់អាយុទៀតទៅទិញអត់មាន license គេអត់លក់ឲ្យស្រុកនេះមិនថាគេមិនផឹកទេគេផឹកដែរប៉ុន្តែគាត់ថាមានពេលវេលានៃការលក់របស់គេទៀតនៅអាមេរិករដ្ឋខ្លះគេលក់ហ្នឹងអត់លក់ព្រឹកទេគេលក់ល្ងាចគេអត់ឲ្យមនុស្សស្វឹងអត់ទៅធ្វើការលក់តាំងពីព្រឹកមនុស្សផឹកអត់ទៅធ្វើការអញ្ចឹងដល់ល្ងាចម៉ោង7-8 យប់អីទៅមកវាធ្វើការវិញបានទៅទិញផឹកខ្លះផឹកដេកអញ្ចឹងអត់ខាតការងារទេយើងនេះគឺថាលក់រហូតតែអាក្មេងប៉ុន្មានទៅក៏ទិញបានដែរឃើញទេអូស10 5មិនតាន់រួចផងក៏លក់ឲ្យដែរអញ្ចឹងយើងគិតមើលទៅមិនដឹងថាជាពុទ្ធសាសនាប្រទេសកាន់ពុទ្ធសាសនាខ្មាស់គេហ្នឹងហើយគេទៅចាញ់អ្នកគេអត់ថាកាន់ពុទ្ធសាសនាហើយអ្នកកាន់ពុទ្ធសាសនាអត់តមកហ្នឹងឯង basic ខាងដើម5ណាមានសុរានៅក្នុងនឹងប៉ុន្តែឥឡូវនឹងផឹកមិនមែនតែក្នុងវិធីការគឺផឹកក្នុងវិធីបុណ្យទៀតវិធីបុណ្យការដាក់ផឹកដែរវិធីបុណ្យចឹងទៀតបុណ្យខ្មោចបុណ្យអីបើអត់អ្នកផឹកមានអាណាចាំខ្មោចនឹងទៀតនេះវាចឹងទៅទៀតអាចារ្យយាយជីនឹងចាញ់អ្នកផឹកទៅទៀតបើមិនដាក់ស្រាមានអាណាយាមខ្មោចជាទៅណានេះចឹងមិនថាធួទេសនារាល់ថ្ងៃទេសតាមបុណ្យតាមអីអាត្មាថាមិនដឹងទេសធ្វើអីបងទេសដូចកំដរតាបុណ្យនឹងគ្មានយោធានឹងយោធគោរពផង
មនុស្សអត់ទាំងបានយល់មនុស្សអត់ទាំងឃើញលះស្អីផងផឹកបណានៅតែប៉ុណ្្នឹងកាន់តែផឹកច្រើនឡើងតែមកខ្ជិលតាមបនតាមអីឡោះអាត្មាវាដូចខ្ជិលទៅទេមែនជាធัวកំដររោងបនយូទុកអាត្មាកំដររោងបនវាមិនមែនថាការងាររបស់អាត្មាអាត្មាត្រូវនិយាយបញ្យល់ថាហេតុគួរធ្វើហេតុនឹងមិនគួរធ្វើបើថាយល់ហើយត្រូវលះបង់វាមានយល់ដែរតែយល់ដែរតែអញ្ចឹងទេអានឹងបើវាមិនសូវខាតកម្លាំងនិយាយព្រំសុខជាអឺហើយហើយតូឡា KH ខ្ញុំណាសូមសួរថាតើព្រះសម្មាសម្ពុទ្ធជាអ្នកបង្កើតសាសនាដែរឬទេហើយសាសនាប្រែថាការជឿឬយ៉ាងណាពីណាប្រែសាសនាប្រែថាជឿណាងាយរៀនបន្តិចទៅរៀនវែកយ៉ែកពាក្យបាលីហើយនឹងអង្គសាសនានឹងឲ្យវាបានច្បាស់បន្តិចទៅវាមិនច្រឡំទេដូចស្មាថាអញ្ចឹងបើរៀនតាមបរទេសកុំយកពាក្យសាសនាយកមកប្រើតែបើប្រើពាក្យសាសនាត្រូវរៀនអត្ថរបស់សាសនាឲ្យច្បាស់បានមិនច្រឡំព្រោះនៅក្នុងបរទេសគេប្រើពាក្យថា religion religion នឹងប្រែថាសាសនាអញ្ចឹងក៏បានដែរប៉ុន្តែវាមិនចំន័យអស់ទេខ្មែរកាន់ចង់និយាយថានៅក្នុងសាសនាវាដូចជាមហាសមុទ្រចេះ religion ដូចកូនខ្វែងមួយទេប៉ុន្តែយើងប្រែយកអាពាក្យ religion នឹងយកមកប្រែថាសាសនាដូចយកកូនខ្វែងមកធ្វើជាមហាសមុទ្រអញ្ចឹងវាច្រឡំន័យអស់សាសនាមិនមែនប្រែថាការជឿទេសាសនាជាពាក្យមួយសម្រាប់អ្នកដែលមានការសិក្សាហាត់ពត់ផ្លូវចិត្តហើយមានន័យច្រើនណាស់ទលំទលេដូចមហាសមុទ្រអញ្ចឹងហើយបើយើងប្រែថាតប្រាកព្រៀនបដៅតមួយម៉ាត់ប្រែមិនតន់អស់ទៀតពាក្យហ្នឹងប្រែអត់តន់អស់ហើយអត់តន់ស្មើនឹងន័យថាសាសនាហ្នឹងទេប្រែថាមេរៀនតមួយម៉ាត់ក៏មិនតន់ស្មើនឹងពាក្យថាសាសនាហ្នឹងទៀតសាសនាហ្នឹងវាមានន័យទលំទលេនឹងជាងហ្នឹងទៀតពីព្រោះកម្រិតសាសនាមាន3មានបរិយត្តិសាសនាមានបដិបត្តិសាសនាបដិវេទសាសនាហើយនិយាយអង្គដែលត្រូវយល់ពីសាសនាមាន9នេះណោះមានសុតតមានកិយមានកិវិយករណៈមានអភូតធម្មៈនៅក្នុងនឹងទាំងអស់មានន័យថាដូចមហាសាគរមួយអញ្ចឹងហើយស្អីដែលមាននៅក្នុងនឹងតាំងពីចាប់ផ្ដើមរហូតដល់សម្រេចនៅពេលនឹងហៅថាសាសនាហើយប្រើ definitely សម្រាប់ពុទ្ធសាសនានឹងតែម្ដងប៉ុន្តែយើងយកទៅបញ្ចូលមួយពាក្យរិយលិចិនមកប្រែថាសាសនាថាជឿអានឹងយើងវាទៅយកកូនខ្វែងទៅដាក់ក្នុងសមុទ្រអានឹងបើកាន់ថាយើងរងថ្ងៃយើងប្រើពាក្យសាសនានៅក្នុងនៃខ្មែរយើងហ្នឹងយើងនិយាយថាសាសនានិយាយហ្នឹងអត់ខុសទេប៉ុន្តែវិធីយើងធ្វើខុសយើងទៅបួងសួងយើងទៅគោរពយើងទៅសុំអីអីអាហ្នឹងមិនមែនបដិបត្តិតាមសាសនាហ្នឹងទេមិនមែនទេអញ្ចឹងបានពាក្យថាពុទ្ធសាសនាណា
ុទ្ធសាសសនៈនឹងមានន័យថាអ្វីដែលជាមាគាពុទ្ធបង្រៀនមកទាំងអស់ដើម្បីប្រតិបត្តិឲ្យរហូតដល់សម្រេចនៅទីបំផុតទុកនឹងហៅថាសាសនាតែសាសនានឹងឲ្យស្មើនឹងពាក្យ religion អត់ទេ religion វាមានកំណត់ត្រូវមានជំនឿអញ្ចឹង religious មនុស្សដែលជាអ្នកសាសនាតាមភាសាអង់គ្លេសគឺត្រូវមានជំនឿបើមិនមានជំនឿគេមិនហៅថាអ្នក religious ទេតែ religion នឹងមិនដឹងថាប្រែពាក្យអីឲ្យវាសមមកជាមួយពាក្យខ្មែរយើងព្រោះរាល់ថ្ងៃយើងទៅប្រែថាសាសនានឹងវាច្រឡំគ្នាហ្នឹងបើយើងឆ្លោះគ្នារាល់ថ្ងៃសាសនាប្រែទៅជំនឿអ្នកម្ដាយណាទៅប្រែថាសាសនាប្រែទៅជំនឿអញ្ចឹងមិនមែនទេអាចប្រែថាពាក្យទូនមានពាក្យព្រៀនបដៅពាក្យបង្រៀនជាមេរៀនអាហ្នឹងប្រែបានគេប្រែថាជំនឿអត់មែនទេអត់មែនអានឹងដល់យើងគូពិភាក្សាគ្នាម្ដងទាំងអានឹងបើថាយើងកណ្ណាដូចថាបើផ្លែឆ្លើយរឿងហ្នឹងត្រូវ forget អ្វីដែលអ្នកចេះពីមុនលឺណានិយាយមិនហ្នឹង forget វាសិនហើយយកមកគិតម្ដងទៀតណា clear your mind empty your mind សិនហើយយកពាក្យសាសនាយកមកប្រើម្ដងទៀតឲ្យត្រូវជាងពាក្យសាសនាមិនមែនពពុទ្ធព្រះអង្គអ្នកបង្កើតទេក៏ប៉ុន្តែព្រះអង្គអ្នកចងក្រងនៅអ្វីដែលមានទាំងអស់ហ្នឹងឲ្យវាមានជាក្បួនជាខ្នាតទាំងអស់ហ្នឹងមានជាផ្លូវសម្រាប់បដិបត្តិទាំងអស់ហ្នឹងដាក់ឈ្មោះថាអានឹងជាសាសនាហ្នឹងពុទ្ធសាសនាហើយនៅក្នុងការនោះពាក្យសាសនាហ្នឹងក៏ព្រះអង្គប្រើបានច្រើននៃទៅទៀតក្រំតែអ្នកណានៅក្នុងអាវាតរបស់គ្រូណាម្នាក់ឈ្មោះថាសាសនារបស់នៅនឹងឧទាហរណ៍ថាអាត្មារកឃើញអីមួយហើយអាត្មាក៏យកអ្វីហ្នឹងទៅបង្រៀនអញ្ចឹងអ្វីដែលអាត្មាបង្រៀនហ្នឹងហៅថាសាសនារបស់អាត្មាឃើញទេអាហ្នឹងវាមានន័យតិចទៅតាម brand របស់វាដែលវាបែកទៅអញ្ចឹងប៉ុន្តែពាក្យថាសាសនាមួយម៉ាត់ហ្នឹងគឺថាស្អីដែលមានដែលគួរសិក្សាដែលគួរប្រតិបត្តិហើយរហូតផុតទុក្ខហ្នឹងហៅថាសាសនាមិនប្រែថាជំនឿទេមិនមែនទេដែលយើងជាប់ប្រែតែសាសនាប្រែតែជំនឿហ្នឹងយើងទៅប្រែតាមពាក្យអង់គ្លេសទៅប្រែតាមពាក្យ religion ហ៎អា religion ហ្នឹងមកពី religio គឺ binding to god pray to god believe ហ្នឹង strong belief អាហ្នឹងគេប្រើត្រូវក្នុងភាសារបស់គេអញ្ចឹងបានអ្នកបកប្រែសម្ដីរបស់លោកគូអិនកាគឺថាពុទ្ធសាសនាមិនមែនសាសនាណាធម៌ពុទ្ធមិនមែនសាសនាហ្នឹងគាត់ប្រែតាមពាក្យអង់គ្លេសហ្នឹងអីអាត្មាកាលមុនអាត្មាថាចំគោលការណ៍លប់ទេហេពេលអាត្មាលើគាត់ប្រែដំបូងណាចំគោលការណ៍ស្អីនោះដល់តែអាត្មាទៅស្ដាប់គាត់ជាភាសាអង់គ្លេសបានដឹងថាគាត់និយាយត្រូវតែអ្នកបកវាបាត់ត្រូវព្រោះ religion ហ្នឹងបកមែនទេមិនមែនបកថាសាសនាទេអាចបកថាជាក្រុមមួយជាលក្ខណៈ organization ឬក៏ជាស្អីមួយដែលមានជំនឿទៅលើអាទិទេពដល់បកថាសាសនាយើងវាច្បល់ហ្មងច្បល់លប់ហ្មងហើយសួរថាអ្នកនិយាយសាសនាហ្នឹងបដិបត្តិត្រូវទេតើវាអត់ត្រូវទៀត
យើងមិនថាសាសនាវាទលំទលេជាងពាក្យថាពាក្យបង្រៀនទៅទៀតទលំទលេជាងពាក្យថាព្រៀនបដៅទៅទៀតទលំទលេថាជាងអីទាំងអស់ព្រោះក្នុងនោះអង្គ9នៃសាសនាហ្នឹងមានទាំងអស់ទាំងអស់មានសត្តៈមានកិយៈមានពយៈករណៈអីអីទាំងអស់នៅក្នុងហ្នឹងតាំងពីចាប់ផ្ដើមតាំងពីយល់ត្រូវរហូតដល់ធ្វើទីបំផុតទុកមានន័យថាបដិបត្តិតាមសាសនានេះកិច្ចនៅក្នុងសាសនាមាន16នោះសោឡាសកិច្ចសោឡាសកិច្ចដែលធ្វើសម្រេចទៅបានមិនយកទៅជំនឿយកទៅធ្វើបានណាគឺបញ្ញាបានធ្វើឲ្យជាប់កិច្ចនៅក្នុងសាសនានេះឃើញទេអញ្ចឹងសុថាតើព្រះអង្គអ្នកបង្កើតសាសនាឬថារូបមន្តព្រះអង្គអ្នកឆ្នៃអ្នកធ្វើប៉ុន្តែអង្គនៃសាសនាទាំងអស់ហ្នឹងព្រះអង្គអ្នករកឃើញហើយចងក្រងទេមិនមែនស្អីព្រះអង្គបង្កើតថ្មីទេប៉ុន្តែឲ្យយល់ពាក្យហ្នឹងសូមឲ្យយល់ច្បាស់ថាពាក្យសាសនានិង religion នៃមិនស្មើគ្នាទេអាហ្នឹងបាននិយាយគ្នាកើតតែបើអ្នកឲ្យ concept ថា religion ហើយនិងសាសនាជាពាក្យតែមួយហ่าអាហ្នឹងឆ្លោះគ្នាហ្នឹងសំណួរបន្តទៅទៀតនេះគឺចាន់ធ្វីហេងខ្ញុំមកកាលណាសូមក្រោតថ្វាយបង្គំចំពោះសពគ្រប់សួរថាគេយកធាតុឪពុកម្ដាយនិងយាយតាយើងយកទៅដាក់រួមគ្នានៅចេតិយធំក្នុងវត្តថាអត់ល្អគេថាថាអត់ល្អទេយកធាតុទៅដាក់រួមហើយអាចឲ្យកូនចៅអត់បានសុខអាហ្នឹងគាត់ណាគេថាទៀតទេធាតឪពុកវាកាលណាមានឈ្មោះថាធាតឪពុកយើងចំណាំថាគាត់ជាធ្លាប់ជាឪពុកឯងនៅសល់ធាតយកទៅដាក់មើលធាតមិនមានស្អីតែទឹកភ្លើងខ្យល់ហ្នឹងមែនទេមានដំណែកស្អីទៅធ្វើឲ្យយើងសុខមិនសុខទៅអត់ទេដីទឹកភ្លើងខ្យល់ខាងក្រៅយ៉ាងណាធាតឪពុកម្ដាយយើងធាតណាក៏ដោយសូមបីធាតពុទ្ធក៏ដោយហ្នឹងក៏ដីទឹកភ្លើងខ្យល់ដូចគ្នាក្រណែយើងសង្កល់ថានេះជាធៀបធ្លាប់នៅក្នុងខ្លួនរបស់ឪពុកយើងយើងគោរពអីចឹងនឹកគុណគាត់អីហ្នឹងជារឿងចិត្តល្អរបស់យើងនឹកគុណចឹងទៅប៉ុន្តែថាធៀបហ្នឹងមានឥទ្ធិពលអីអត់ទេសូម្បីព្រះសារីរិកធៀបក៏ដោយថាអូថ្វាយគុំព្រះសារីរិកធៀបទៅឡើងឋានសួគ៌ថាមិនទេស្រេចលើចិត្តយើងតែយើងមិនអោនមិនពេលហ្នឹងតែយើងជ្រះថ្លានឹងគុណព្រះអង្គមែនទេអត់បើទៅថ្វាយគុំសារីរិកធៀបសុំសុខហ្នឹងខុសត្មងមានតែត្រូវអីសារីរិកធាតុនឹងមិនខុសពីដុំថ្មម្ដុំទេអត់ខុសគ្នាទេចឹងអត់បញ្ហាអីទេវានៅលើ feeling របស់យើងយើងចេះតែគិតខ្លាចចេះខ្លាចចុះឥឡូវថ្មនិយាយពីធាតុខុសគ្នាបន្តិចរវាងមនុស្សស្លាប់ហើយនិងមនុស្សរស់
ធាតនៅក្នុងលោកនេះសរុបរួមទាំងអស់មានធាតតែ6ឯងមកសកលលោកហ្នឹងមានធាតតែ6ទេធាតទឹកធាតដីធាតភ្លើងធាតខ្យល់អាកាសធាតលំហអាកាសធាតវិញ្ញាណធាតធាតដែលអាចប្រែប្រួលមាន5ដីទឹកភ្លើងខ្យល់វិញ្ញាណធាតអាកាសមិនចេះប្រែប្រួលទេអាកាសមិនមែនធាតអាកាសក្តៅត្រជាក់ហ្នឹងគឺលំហហៅថាសុញ្ញអាកាសអាភិតតេចេះអត់មានស្អីសោះហ្នឹងមិនចេះវិនិច្ឆ័យទេអាហ្នឹងព្រោះវាអត់មានអញ្ចឹងធាតទាំងអស់មានតែ6ហ្នឹងដីទឹកភ្លើងខ្យល់អាកាសធាតវិញ្ញាណធាតអញ្ចឹងនៅក្នុងមនុស្សរស់សត្វរស់មានធាត6ហ្នឹងដីទឹកភ្លើងខ្យល់អាកាសធាតវិញ្ញាណធាតដល់មនុស្សស្លាប់បាត់តែធាត1បាត់វិញ្ញាណធាតនៅសល់ធាត5នៅក្នុងមនុស្សស្លាប់នៅសល់ដីទឹកភ្លើងខ្យល់អាកាសធាតនៅក្នុងដុំថ្មមានធាតមិនថាមានធាត5ហ្នឹងដែរដីទឹកភ្លើងខ្យល់អាកាសធាតនៅក្នុងទឹកដែលយើងមើលឃើញក៏មានធាតប៉ុណ្ណឹងដូចគ្នាគ្រប់វត្ថុធាតទាំងអស់មានធាត5ហ្នឹងដូចគ្នាអញ្ចឹងបើនៅក្នុងដុំថ្មមានធាត5ហ្នឹងនៅក្នុងឆ្អឹងឪពុកម្ដាយក៏មានធាត5ហ្នឹងសួរតែមានអីលើសគ្នាបុកឲ្យខ្ទេចដូចគ្នាអត់មានអីលើសគ្នាទេអត់មានធាតវិញ្ញាណអីគាត់នៅប្រកាន់ហ្នឹងចាំឲ្យសុកឲ្យទុកអីណូអត់ទេហ្នឹងហើយអញ្ចឹងនៅពេលដែលស្លាប់ទៅមានខុសអីពីដុំនេះម្ដងអត់ខុសអីទេអត់ខុសអីទេអញ្ចឹងវាអត់មានឥទ្ធិពលអីទេអត់មានឥទ្ធិពលទេធាតហ្នឹងតែវាអាចមានចេះពួកអមនុស្សពួកស្អីស្អីព្រៃបិសាចអីវាប្រមកប្រកាន់ហួងហែងអីអាហ្នឹងរឿងផ្សេងមួយទៀតតែដែលថាឪពុកយើងម្ដាយយើងនឹងទៅចាំឲ្យកូនសុខសប្បាយមិនសុខសប្បាយណូគ្មានទេហើយបើថាគ្រាន់តែទៅដាក់អញ្ចឹងអត់ឲ្យសុខទេយើងដូចមិនឲ្យតម្លៃឪពុកម្ដាយយើងសោះដែលខត់ខំចិញ្ចឹមយើងតាំងពីបាតជើងក៏ហោមកណាសម៉ោចខាំមួយម្បានណាអីទៅអីបន្តិចកាច់កូនទៅអីបន្តិចឲ្យកូនរស់ស៊ីដាក់ចិត្តម៉ែអើយណាអញ្ចឹងយើងគិតទៅមកចិត្តម៉ែអើយណាអញ្ចឹងមានតែម៉ែអើយអក្រក់មួយមួយអាហ្នឹងកុំយកជាការនិយាយថាម៉ែអើមិនចេះក្បត់កូនយើងនិយាយត្រឹម 99% អាហ្នឹងត្រូវទៅ 90% ឡើងបើគាត់ថាយូយូយកមួយយើងចេះយកមកប្រឈឺគ្នាមិនខ្វះទេអាត្មានិយាយពីម៉ែអើចេះម៉ែអើចុះយូយូគេយកអារូបម៉ែអើយកកូនយកទៅចោលមួយអីចឹងទៅយកមកនិយាយមិនដែលហៅថាគេទូទៅទៅអាចយកជាការបាននោះចឹងបើសិនបើគាត់នឹងវាមានពលឹងមានវិញ្ញាណនៅនឹងមែននោះណាគាត់មិនឲ្យយើងរស់ស៊ីដាក់ទេបើខុសអីគាត់មកប្រាប់យើងហើយកូនអើយម៉ែនៅនេះនៅនោះវាពិបាកណាស់អីចេះទៅនេះទៅនោះទៅឧទាហរណ៍គាត់មិនមែនមកកាច់ភ្លាមមិនដឹងរឿងអញ្ចឹងទេអាហ្នឹងមកចិត្តម៉ែអោគាត់គិតថាមកត្អូនថាវាពិបាកអញ្ចឹងពិបាកអញ្ចឹងហើយចាំបាច់មកកាច់ស្អីកាច់ក៏យើងមិនដឹងទេយើងកាអញ្ចឹងបានពេលលោកញោមប្រុសខ្ញុំកណាអាត្មា
ស្លាប់ទៅនឹងធ្វើចង់ធ្វើអីធ្វើនឹងអាចារ្យយោគីយើងធ្វើតាមប្របីនេះមានទាំងអស់តែអត់តាមគាត់ទេគេថាអូត្រូវសែនក្បាលជ្រូកថាអត់ទេគាត់មុនស្លាប់ហូបលែងកើតទេមុំស្លាប់ទៀតមកអត់ឲ្យដាក់ទាំងអស់ក្បាលជ្រូកស្អីកណកាត់ឈឺ2ខែមុនស្លាប់នឹងហត់ទឹកបបោបានបន្តិចបន្តិចហ្នឹងហើយដល់ស្លាប់ព្រឹកនឹងដាក់ក្បាលជ្រូកវាមិនដែលអើយអត់ធម្មតាតែពេលហែលើកសពដាក់មឈូសគេថឹងកូនចៅលើកវាដាក់វាឆុងអាត្មាអត់ឲ្យចាយោគីអីលើកទាំងអស់បងប្អូនអាត្មាបងប្អូនបានលើកទាំងអស់គ្នាឆុងអាត្មាអ្នកទទួលខុសត្រូវអាត្មាទុកចិត្តទឹកចិត្តឪពុកអាត្មាណាស់ក្តីស្រឡាញ់របស់គាត់នោះពេលខ្លះគាត់សុខចិត្តស្លាប់ជំនួសកូនបើមកវាអាត្មាជួយឪពុកម្ដាយទៅចិត្តគាត់អញ្ចឹងបានអាត្មាមិនដែលពាល់ត្រូវតែចិត្តម៉ែអូអក្រក់ហើយវាខណ្ឌបន្តិចទៅយើងគិតតែយ៉ាងរ៉ៃចេះយ៉ាងរ៉ៃចូលយើងអត់ឲ្យតម្លៃទឹកចិត្តគាត់ណាអើពេលសែងចេញពីផ្ទះធម្មតាគេពាត់សីមាម៉ួយអីចូលឲ្យថ្មអត់ឲ្យពាត់ទេមានប្រកាសថាបើឪពុកចង់មកលេងមកចុះគ្រប់ពេល anytime welcome អត់មានទុកដាក់ស្អីមករៀងអត់ទៅកន្លែងទុកតកល់សពគាត់ហ្នឹងគេថាត្រូវយកអីណាមកម៉ាក់មកអីអេអាត្មាទៅមើលមើលតនងតណាដាក់តនឹងមិនមែនមើលក្បួនទេណាអ្នកដាក់តនេះតនងដាក់ថាថាស្អីដែលទៅជាប់ជាអារម្មណ៍របស់មនុស្សជឿថាអញ្ចេះអញ្ចោះអញ្ចេះអញ្ចោះអាត្មា break អស់លីងពុំចាប់ចោលអស់នៅក្នុងអាកម្មវិធីនោះអត់មានឲ្យមានទេមិនចង្រៃស្អីអត់មានចង្រៃអីប្អូនថ្មក៏គ្មានភ័យខ្លាចអីពេលដែលស្លាប់ទៅគាត់យកខ្នើយឬគាត់សម្រានស្លាប់នឹងយកទៅកោយចង់ឲ្យយកសពឃើញឪពុកទៀតណាមានទៅខ្លាចអីខ្លះក៏នៅរបស់ម៉ែអូប្រាប់ខ្លាចប្អូនប្អូនថ្មអត់មានខ្លាចទេវាយើងយកគុណយកមកដាក់ក្នុងចិត្តហើយវាគ្រាន់តែគាត់ស្លាប់តាគ្រាន់តែបាត់វិញ្ញាណមួយតាអាសេចក្តីល្អរបស់គាត់ពីមុនហ្នឹងនៅជាមួយយើងរហូតហ្នឹងដូចយើងយើងថាខ្លាចខ្មោចអញ្ចឹងតែមនុស្សស្លាប់គេសន្មតថាខ្មោចហ្នឹងណាអញ្ចឹងបើថាស្លាប់ថាខ្មោចពពុតនោះក៏ខ្មោចដែរអាមិនក៏ធ្វើកូនប្រះមកពាក់អង្គអត់ដឹងពាក់ខ្មោចឯងគឺសម្ដនៅលើចិត្តរបស់យើងអ្នកគិតថាម៉េចហ្នឹងហើយចឹងធៀបអត់ចេះឆ្លោះគ្នាទេអត់មានវិញ្ញាណធាតុនោះហ្នឹងឯអចរង្គវតយ៉ាងកាយោបថវង្គសតិសេសតិឆតោអពេទវិញ្ញាណនោះនិរដ្ឋាងវកលឹងកៈរង្គអាយុក្តីវិញ្ញាណក្តីភ្លើងធាតុក្តីពេលស្លាប់ទៅបាត់អានោះបើយើងចែកធាតុច្រើនច្រើនទៀតណាភ្លើងធាតុហ្នឹងមិនធាតុភ្លើងដែលជាមហាភូតរូបឯណាគឺឧណ្ហតេជោហើយឧណ្ហតេជោគឺធ្វើកាយនោះឲ្យអប់អ៊ុនក្តៅដើម្បីឲ្យវាទន់ណាធម្មតាតែស្លាប់ទៅវាតិចវាកកវារឹងប៉ុន្តែធ្វើឲ្យកាយនឹងវាទន់ហ្នឹងគឺឧណ្ហតេជោហ្នឹងគឺតេជោដែលធ្វើឲ្យក្តៅអប់អ៊ុនកាយហ្នឹងវាទន់លើកម្រើកបានហ្នឹងដល់បាត់អាភាពក្តៅហ្នឹងទៅប៉ុន្តែមិនមែនអស់ធាតុភ្លើងជាមហាភូតរូបទេធាតុភ្លើងមហាភូតរូបនៅ
អាធិបភ្លើងនៅក្រៅនៅក្នុងរបស់អីនៅមានអាយុជីវិតដែលវាត្រូវរស់ហ្នឹងវាលែងកើតតទៀតហើយនឹងអស់វិញ្ញាណអស់របស់ហ្នឹងទៅកាយនេះព្រះអង្គថាដូចគាត់អស់គាត់អស់ហ្នឹងវាសល់អីអាកាយហ្នឹងវាសល់ប៉ុណ្ណឹងកាយហ្នឹងអាកាយមិនតាន់ដុតហ្នឹងស្លាប់ហ្នឹងដូចគាត់អស់បោះចោលតែហ្នឹងរបស់ខូចមានស្អីអត់មានអីទេតែយើងចេះធ្វើឲ្យវាហមហានទៅពេលនៅរស់សេចក្តីល្អអត់ខំធ្វើដល់ស្លាប់ទៅបានខំធ្វើនេះខំធ្វើនោះដុតផ្ទះឲ្យផងនេះឲ្យផងដើម្បីឲ្យគប់ទៅចាយតាមផ្លូវសឹកប្រឡប់មនុស្សទាំងអស់ប្រឡប់មនុស្សឲ្យឈប់ធ្វើសេចក្តីល្អពេលដែលនៅរស់អានៅរស់គិតតែខំទៅសង្វាតទៅអីអាខំមិនឲ្យថាមិនខំទេប៉ុន្តែខំរហូតដល់ធ្វើអំពើបាបអីទៀតហ្នឹងមិនគិតខ្វល់ថាអាណាអាក្រក់ជិះចន់គេក៏ដោយធ្វើមិនឲ្យទៅបានខ្លាយធ្វើអ្នកមានណាអញ្ចឹងគេមិនឲ្យខ្វល់អីពេកចាំពួកដល់ពេលស្លាប់គេដុតវិឡាអោយគេដុតស្អីឲ្យអញ្ចឹងឥឡូវគិតអញ្ចឹងបន្តិចណាអញ្ចឹងបាច់ខំទេព្រោះថាប្រឹងមិនបានមានហួរទៅសម្រាប់ទិញផ្ទះអាផ្ទះខ្មោចហ្នឹងណាផ្ទះกระดาษផ្ទះអីទៅកោតជាតិក្រោយមានដុតឲ្យដូចគេទៅមានគឺមិនដែលហ្នឹងហើយម៉ោងនាឡិកាលោតថាប៉ុណ្ណឹងឯងពេលវេលាមកដល់ប៉ុណ្ណេះសំណួរដែលមិនតាន់បានឆ្លើយទាំងសំណួរចាស់និងសំណួរថ្មីដែលសួរផ្ទាល់មិនមែននេះនឹងយកទៅឆ្លើយនៅសប្តាហ៍ក្រោយទៀតបងជួបគ្នាសប្តាហ៍ក្រោយសម្រាប់ពេលនេះខ្ញុំកណាត់អាត្មាសូមនមស្ការលានិងចម្រើនពរលា